វេលាដ៏មានតម្លៃចូលរួមបកស្រាយទៅនឹងប្រធានបទសំខាន់ៗរបស់វេទិកាយើងខ្ញុំបាទមុនចូលទៅដល់ប្រធានបទលោកកំសត់សូមជួយកាត់សម្គាល់មួយបន្តិចទេរយៈពេលមួយឆ្នាំដែលលោកខុនសែនលើកបន្ទប់ហ៊ុនម៉ាណែតនឹងលោកកំសត់មានកាត់សម្គាល់ឃើញថាហ៊ុនម៉ាណែតមានបានធ្វើអីដែលជាស្នាដៃធំជាដុំកំភួនសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋទេលោកកំសត់បានធ្វើគឺគាត់បានបញ្ចេញកងកម្លាំងប្រដាប់អាវុធឃើញជាក់ស្ដែងបង្ក្រាបប្រជាពលរដ្ឋមួយឆ្នាំមកនេះឃើញថាគាត់លឿនមែនទែនខ្លាយទៅជាមេដឹកនាំយោធាតែម្ដងគឺរដ្ឋាភិបាលរបស់គាត់ជារដ្ឋាភិបាលយោធាបង្ក្រាបប្រជាពលរដ្ឋដូច្នេះនេះជាសមិទ្ធផលដ៏ធំរបស់គាត់បើនិយាយអំពីរឿងសេដ្ឋកិច្ចពាណិជ្ជកម្មភាពក្រីក្រនោះគាត់មិនបានធ្វើឲ្យប្រសើរឡើងទេសេដ្ឋកិច្ចមិនចាំបាច់និយាយទេលោកហ៊ុនម៉ាណែតជាអ្នកសារភាពដោយខ្លួនឯងក្រោមការដឹកនាំរបស់គាត់គាត់ថាចែកបានក្រីក្រដល់ប្រជាពលរដ្ឋបានរហូតដល់7លានអ្នកបានន័យថាអ្នកក្រក្នុងទិន្នន័យរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតយ៉ាងតិច7លានអ្នកហើយយើងគិតមើលប្រជាពលរដ្ឋ17លានអ្នកយ៉ាងតិចក្រីក្រ7លានអ្នកទៅហើយសេដ្ឋកិច្ចរីកចម្រើនណាហើយក៏សរសើរសេចក្តីក្លាហានរបស់លោកហ៊ុនម៉ាណែតមួយដែរគឺហ៊ានបង្ហាញថាការប្រមូលពន្ធធ្លាក់ចុះមានការព្យាករថាទាំងពន្ធដារទាំងពន្ធកយគឺធ្លាក់ចុះទាំងអស់ធ្លាក់ចុះពន្ធកយមានន័យថាធ្លាក់ចុះវិនិយោគក្រៅប្រទេសធ្លាក់ចុះពន្ធដារមានន័យថាធ្លាក់ចុះជីវភាពប្រជាពលរដ្ឋឬក៏ធ្លាក់ចុះចំណូលរបស់ប្រជាពលរដ្ឋក្នុងស្រុកអ្នកលក់ដូរកំប៉ិកកំប៉ុកដូចធំនៅក្នុងស្រុកគឺធ្លាក់ចំណូលរបស់ពួកគាត់ទាំងអស់ដូច្នេះសេដ្ឋកិច្ចក៏ធ្លាក់វិបត្តិប្រជាធិបតេយ្យកាន់តែដុនដាបទៅហើយអ្វីដែលបន្សល់នៅគឺរដ្ឋាភិបាលលោកហ៊ុនម៉ាណែតជារដ្ឋាភិបាលយោធាតែម្ដងនេះគឺជាសមិទ្ធផលដ៏អស្ចារ្យក្នុងរយៈពេលមួយឆ្នាំមិនស្អាតស្ព័តបានទេណាលោកចាននេះលោកមិនធ្វើអត់បានទេណាត្រូវមួយឆ្នាំខ្លាយទៅជារដ្ឋាភិបាលយោធាតែម្ដងហ៊ុនសែនគាត់ធ្វើអត់បានទេលោកហ៊ុនម៉ាណែតគាត់ធ្វើបានទំនងជាដោយសារតែមានលោកហ៊ុនសែនមានបទពិសោធន៍នៅជួយពីក្រោយបានជាលោកហ៊ុនម៉ាណែតធ្វើបានលឿនខ្លាយទៅជាមេដឹកនាំយោធាពេញលក្ខណៈក្នុងរយៈពេលតែមួយឆ្នាំម្នាក់ម្នាក់សង្ឃឹមថាគាត់នឹងមានការផ្លាស់ប្ដូរអេរីយ៉ាបាត់ខ្លះណាប៉ុន្តែចំណុចមួយដែលគូកាត់សម្គាល់ដែរណាមិនគួរបន្ទោសលោកហ៊ុនម៉ាណែត 100% ទេណាមែនទេថានយោបាយនេះគឺនយោបាយលោកហ៊ុនសែនហើយនយោបាយលោកហ៊ុនសែននេះគឺបំផ្លាញលោកហ៊ុនម៉ាណែតមិនឲ្យងើបរួចតែម្ដងស្មើនឹងសម្លាប់លោកហ៊ុនម៉ាណែតចោលណាសម្លាប់នយោបាយហ៊ុនម៉ាណែតចោលណាគឺលោកហ៊ុនសែនគាត់ប្រឹងប្រែងដើម្បីតែរក្សានៅអំណាចត្រកូលហ៊ុនដើម្បីការពារអក្រិតកម្មរបស់គាត់គោលបំណងរបស់គាត់គឺតែប៉ុណ្្នឹងទេគាត់ការពារអក្រិតកម្មរបស់គាត់កន្លងមកច្រើនណាយើងមិនបាច់រៀបរាប់ទេពីប្រាប់ដល់ហ្នឹងហើយដើម្បីការពារអក្រិតកម្មរបស់គាត់គឺឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងត្រូវតែរស់អញ្ចឹងហ៊ុនម៉ាណែតត្រូវធ្វើអ្វីៗទាំងអស់ដើម្បីកម្ចាត់ផ្ទៃក្នុងជាតិឯងអំណាចនឹងវានៅដើម្បីការពារអក្រិតកម្មឲ្យហើយដល់ពេលហ៊ុនម៉ាណែតប្រឹងធ្វើយើងមើលធ្វើឡើងមុខស្មួតហើយហ៊ុនម៉ាណែតគ្រាន់តែថ្លែងយើងដឹងថាមុខស្មួតមែនទែនគឺធ្វើឲ្យលោកហ៊ុនម៉ាណែតផុងយ៉ាងជ្រៅទៅក្នុងការមើលឃើញរបស់ប្រជាពលរដ្ឋថាអូអត់បានការឡើងមកបំផ្លាញប្រជាពលរដ្ឋកំទេចប្រជាពលរដ្ឋធ្វើហង្សាលើប្រជាពលរដ្ឋដូច្នេះនៅពេលដែលហ៊ុនសែនឧទាហរណ៍គាត់អញ្ជើញទៅបាត់ទៅណាលោកហ៊ុនម៉ាណែតក៏គោះមិនឡើងដែរគោះអត់ឡើងទេដោយសារអីដោយសារតែបាត់ពិសោធន៍ដែលគាត់កំពុងធ្វើបច្ចុប្បន្នហ្នឹងគឺត្រូវឪពុករបស់គាត់បំផ្លាញទៅហើយនឹងបញ្ជាឲ្យធ្វើនៅអង្គើហង្សាគ្រប់បែបយ៉ាងដូច្នេះបើគាត់ចង់គោះឡើងតើតែបាត់ឪពុករបស់គាត់ទៅគាត់ទម្លាក់កំហុសឪពុករបស់គាត់គាត់ថាហ្នឹងឪពុកគាត់បញ្ជាទេមិនមែនគាត់ចង់ធ្វើទេតើតែចង់ទៅបាយសង្គ្រប់បានខ្លះប៉ុន្តែសួរថាតើគាត់ហ៊ានធ្វើអញ្ចឹងទេគ្មានណាហ៊ានធ្វើអញ្ចឹងទេធ្វើអញ្ចឹងគាត់ដួលរលំដដែលមូលហេតុអីគាត់ហ៊ានសារភាពថាគាត់ធ្វើតាមឪពុកគាត់ក៏ដួលរលំគាត់មិនហ៊ានសារភាពក៏ដួលរលំគាត់មិនហ៊ានសារភាពគឺគាត់ខ្លាចទៅជាមេដឹកនាំយោធាពេញមុខដូចសប្ដាហ៍ថ្ងៃអញ្ចឹងដូច្នេះប្រឈមនឹងដួលរលំគាត់ហ៊ានសារភាពថាគាត់ធ្វើតាមឪពុកគាត់អាមេតបដែលឪពុកគាត់រៀបចំដល់អត់ទៅគាត់ទេអត់ទៅគាត់ទេ
និងផ្លាស់ទៅអ្នកផ្សេងអញ្ចឹងវិធីណាក៏ដូចរលំដែរមើលទៅដំណាក់កាលនយោបាយចុងក្រោយរបស់លោកហ៊ុនសែននេះគឺសម្លាប់លោកហ៊ុនម៉ាណែតចោលហ្មងអត់មានទុកទេបាទអរគុណលោកកឹមសុខដែលបានសង្ខេបក្នុងរយៈពេលនៃការលើកបន្ទប់ហ៊ុនម៉ាណែតក្នុងរយៈពេល1ឆ្នាំខ្ញុំបានឃើញវីដេអូការដែលម៉ាណែតអង្គុយថ្លែងហ្នឹងយើងមើលទៅវាដូចជាគោដែលគេចាក់ចលួញពីក្រោយអត់ចង់អុសទេប៉ុន្តែលោកចាំជានេះខ្ញុំព្រោះចិត្តទៅណាទេមេដឹកនាំរដ្ឋាភិបាលម្នាក់អង្គុយអួតពីសមិទ្ធផលកខកខងចឆចឆញោជួនហោតាំងពីវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មការបំបត្តិភាពក្រីក្រនយោបាយការបរទេសការដើរតាក់ម៉ួយទាញអ្នកវិនិយោគវិស័យការពារជាតិការពារព្រំដែនឧបបត្តិភាពក្រីក្រគាត់រៀបរាប់ណារៀបរាប់ជ្រុលណាប៉ុន្តែមកគាត់លស្ងួតតែមកវាអូនគាត់ឡើងមកគាត់លស្ងួតដូចថាមកយប់នឹងអត់បានដេកនិយាយទាំងភ័យគាត់អត់ដឹងសេចក្តីនឹងគេអ្នករៀបចំឲ្យតែគាត់អត់ចាំមនុស្សបើធ្វើខ្លួនឯងមិនចាំបាច់ទៅអង្គុយនិយាយចឹងទេគេគ្រាន់តែចុចថាចំណុចសេដ្ឋកិច្ចដឹកនាំខ្លួនឯងធ្វើខ្លួនឯងដឹងថាចេញពីណាទៅណាកន្លែងណាបានជោគជ័យខ្លះកន្លែងណាមិនបានជោគជ័យខ្លះបើទោះបីជាត្រូវលាក់បាំងខ្លះបើទោះបីជាត្រូវលើកតម្កើងខ្លួនឯងខ្លះដឹងណាដឹងណាហើយនេះហាក់ដូចជាគេរៀបចំឲ្យអានណាហើយវាច្រើនសាច់រឿងទៅពីប្រទេសជាតិមួយវាច្រើនសាច់រឿងហ៎ចាំអត់អត់ទេមើលទៅមកគាត់អត់បានដេកស្ងួតចៃហ្នឹងហ្មងហើយរឿងដែលខ្ញុំអស់សំណាញ់នៅត្រង់ថាអួតអំពីជោគជ័យរបស់រដ្ឋាភិបាលមួយទាំងមូលទៅអង្គុយអួតម្នាក់ឯងដល់ដល់ណាចឹងទេឥឡូវលោកចាំជិះនៅអឺរ៉ុបនេះក្តីនៅណូវេនៅប្រទេសណាក៏ដោយហើយជាពិសេសអាមេរិកកាំងអាមេរិកកាំងជាប្រទេសមហាអំណាចដែលយើងតាមដានទាំងអស់គ្នាណាយើងដឹងទាំងអស់គ្នានៅអាមេរិកកាំងកាលណាគេនិយាយអំពីជោគជ័យរបស់គេឧទាហរណ៍ថាដូណាល់ត្រាំក្តីបារ៉ាក់អូបាម៉ាក្តីជូបៃដិនក្តីគេអួតអំពីការដឹកនាំនៃជោគជ័យរបស់គេឧទាហរណ៍វិស័យការងារគេបង្កើតបណ្ណាគេបង្កវិទ្យាមួយហ្មងបង្កវិទ្យាមួយនិយាយហ្មងហើយឲ្យប្រជាពលរដ្ឋសួរហ្មងណាយ៉ាងហោចណាស់គេបង្កវិទ្យានិយាយគេមិនចាំបាច់មកអានអញ្ចឹងព្រោះគេដឹងអស់ហើយគេអ្នកធ្វើគេអ្នកដឹកនាំធ្វើគេដឹងហើយទិន្នន័យបណ្ណាបណ្ណានោះអញ្ចឹងណាបើនិយាយផ្លាត់យ៉ាងច្រើនផ្លាត់មួយម៉ាត់ពីរម៉ាត់ហ្នឹងគេកែវិញបានណាមែនទេប៉ុន្តែគាត់អ៊ឺអានមិនឲ្យប្រឹងអានហើយមើលទៅមែនគាត់និយាយណាគាត់អានភ្នែកគាត់ត្រង់ទៀតត្រង់ឆ្លោយត្រង់ទៅមុខទៀតទៅភ្នែកគាត់មែនភ្នែកគាត់ត្រង់ទៅមុខទៀតទំនងជាគេមានបច្ចេកទេសដាក់បដាមួយអានមកក៏មិនខមិនកមិនខមិនខ្ញុំមើលទៅអូមើលទៅធ្វើបាបហ៊ុនម៉ាណែតមែនទេហ៊ុនសែនធ្វើបាបមែនទេណាលើកឲ្យមកធ្វើនាយករដ្ឋមន្ត្រីដើម្បីឲ្យមកអង្គុយអានតៃសេចក្តីមួយដើម្បីការពារអំណាចតកូលរបស់ខ្លួនឯងណាមែនទេធ្វើទាំងឲ្យហ៊ុនម៉ាណែតនឹងកាក់ពេលដងថ្ងៃណាមិនខានទេគាត់ធ្វើអញ្ចឹងខ្ញុំជាការពិតមេរៀនមួយឆ្នាំហើយមកទៅសេឲ្យគ្នាអង្គុយអានប្រហែលម៉ោងគ្នាអ្នកអានមិនចប់ទេនាយករដ្ឋមន្ត្រីមេដឹកនាំជាអ្នកកំណត់ទៅកំណត់គោលដៅកំណត់ផែនការកំណត់គោលដៅដឹងថាខ្លួនឯងធ្វើម៉េចទាំងអស់ហើយដល់ពេលមេដឹកនាំដែលមិនបានកំណត់គោលដៅខ្លួនឯងអូអ្នកកំណត់ខ្លួនរៀននៅអាមេរិករៀននៅអង់គ្លេសចំណេះប្រជាធិបតេយ្យការរីកចម្រើនបែបប្រជាធិបតេយ្យដល់ទៅពេលសូត្រទ្រឹស្ដីសូត្រទ្រឹស្ដីកំភ្លើងរបស់អូហើយដល់អញ្ចឹងទៅវាចំណេះអាចំណេះហើយនឹងការប្រតិបត្តិយកស្ដីនេះវាខុសគ្នាណារួចហើយទៅអានបៃសេចក្ដីនឹងមើលទៅវាខ្មាស់ខ្លួនឯងនឹងមកលោកស្ងួតសូមប៉ុណ្្នឹងមកអរគុណលោកកំសុខឥឡូវចូលមកប្រធានបទវិញដើម្បីកុំឲ្យប្រិមត្តរងចាំយូរដូចដែលលោកកំសុខបានជ្រាបហើយកាក់អះអាងរបស់ម្លែកក្តីរបស់លោកកុនសានក្តីថាកិច្ចសហប្រតិបត្តិការ CLV នេះគឺមានរយៈពេល25ឆ្នាំហើយបើសិនជាវៀតណាមគេមានបំណងយកដីមែននោះគឺគេយកបាត់ទៅហើយលោកកំសុខមានគណិតបែបណាចំពោះកាក់អះអាងរបស់លោកកុនសាននៅពេលនេះកាក់អះអាងបែបហ្នឹងគឺជាគណិតបាត់ដីគណិតបាត់ដីហើយមែនតែបាត់ដី4 5ខែទេណាបាត់ប្រទេសនឹងមូលត្រូវប្រយ័ត្នប្រយែងមែនទេណាជាការអះអាងដែលទី1ផ្លេចមេរៀនកម្ពុជាក្រោមមេរៀនកម្ពុជាក្រោមជាង300ឆ្នាំតម្រាំតែយួនរៀបចំផែនការយកកម្ពុជាក្រោមបានណាឥឡូវទៅតែ25ឆ្នាំមកអួតអាងថាម៉េចតែគេមិនយល់ទេ
យួនស្ដាប់ឮយួនយល់អំពីភាសាហ្នឹងគឺសុបាយចិត្តខ្លាំងណាស់ទី2ម្នាក់ម្នាក់ផ្លិចមហិច្ឆតារបស់វៀតណាមរបស់យួនតាំងពីដើមរៀងមកមហិច្ឆតារបស់គេគឺយកកម្ពុជានិងឡាវកាលណាផ្លិចអាហ្នឹងគឺយើងនាំគ្នាចាញ់បោកវៀតណាមហើយហើយអ្នកដែលនិយាយហ្នឹងកំពុងតែដើរនៅក្នុងក្រឡាដែរវៀតណាមចង់ឲ្យលេងហើយពីព្រោះវៀតណាមគេច្បាស់លាស់ទេណាដើម្បីឈានពានឡាវឈានពានកម្ពុជាយកឡាវនិងយកកម្ពុជាហ្នឹងគេមានរណសិរ្សគេ5មកខ្ញុំធ្លាប់បាននិយាយច្រើនដងហើយរណសិរ្សកងទ័ពរណសិរ្សកាត់នយោបាយកាត់បន្តិចការដែលនិយាយថាគេយកមិនគេមិនយកហ្នឹងវាចេះកាត់បង្វែរកុំឲ្យប្រជាបរតព្រួយបារម្ភពីការបាត់បង់ទឹកដីអញ្ចឹងមែនទេលោកកសិករខ្ញុំហ្នឹងហើយដែលថាការដែលគេកំពុងតែយកគេរៀបផែនការយកហើយគេយកជាបន្តបន្តទៅជាជួយការពារគេថាគេអត់យកទេអញ្ចឹងមិនធ្វើឲ្យការអនុវត្តផែនការរបស់គេកាន់តែស្រួលមែនអត់គឺគេធ្វើកាន់តែស្រួលដោយសារតែវាមានខ្មែរមួយចំនួនមានបញ្ញវន្តមួយចំនួនបូកនឹងពួកអ្នកដឹកនាំរដ្ឋាភិបាលជួយការពារគេដោយសារថាគេអត់យកថាគេអត់យកប៉ុន្តែគេកំពុងតែរៀបចំផែនការយកគេមិនសប្បាយចិត្តពីព្រោះផែនការរបស់គេច្បាស់លាស់ណាបើនិយាយពីផែនការប្រវត្តិសាស្ត្រវិញមានអរណសេ5ដែលខ្ញុំនិយាយណាកងទ័ពសេដ្ឋកិច្ចការទូតនយោបាយវប្បធម៌ប្រជាសាស្ត្រអាហ្នឹងគេអនុវត្តតាមកលៈទេសៈត្រូវប្រើកងទ័ពបានប្រើកងទ័ពប្រើកងទ័ពមកគេប្រើកិច្ចព្រមព្រៀងសេដ្ឋកិច្ចដូចនៅតំបន់ត្រីកោណនឹងឃើញទេអាហ្នឹងប្រើកងទ័ពបាត់បានគេប្រើកិច្ចព្រមព្រៀងសេដ្ឋកិច្ចប្រើកិច្ចព្រមព្រៀងសេដ្ឋកិច្ចហើយគេប្រើអីប្រើនយោបាយប្រជាសាស្ត្របញ្ចូលមនុស្សហើយនឹងធ្វើឲ្យវប្បធម៌របស់យើងហ្នឹងលាយឡំច្បុកច្បល់ជាមួយគេអាហ្នឹងនយោបាយវប្បធម៌សង្គមវប្បធម៌ឃើញទេនេះគឺជាគោលការណ៍របស់គេគេធ្វើតាមដំណាក់កាលគេមិនមែនដូចមនុស្សមួយចំនួនគិតហ្នឹងទេចំណុចមួយទៀតអ្នកដែលនិយាយហ្នឹងគាត់ចេះតែភ្លេចជាពិសេសបើថាហ៊ុនសែននិយាយហ៊ុនម៉ាណែតនិយាយខ្ញុំអត់សូវជាខ្វល់ប្រមាណទេហេតុអីតែមិនខ្វល់ពីព្រោះគេដឹងថាហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងបើមើលគេទៅហើយប៉ុន្តែមនុស្សមួយចំនួនដែលជាបញ្ញវន្តតែបញ្ញវន្តអ្នកសិក្សាមួយចំនួនមានប្រសងមានអីផងចេះតែភ្លេចចេះតែភ្លេចថាហ៊ុនសែនហ៊ុនម៉ាណែតហ៊ុនសែនហ្នឹងគឺជាឧបករណ៍បម្រើរបស់យួនហើយជំនុំគ្នាជឿតាមហ៊ុនសែនគំភ្លេចថាអំណាចរបស់ហ៊ុនសែនបានដោយសារយួនបើមិនបម្រើយួនធ្វើមកអញ្ចឹងអញ្ចឹងគ្រប់លបែងតាំងពីគេរៀបតាំងពី79រហូតមកដល់ឥឡូវនេះគឺលបែងបម្រើយួនហើយមានប្រសងមួយអង្គដែលលោកហ៊ុនសែនយកទៅផុសគាត់ថាអូបើគេយកយូរហើយគេមិនយកឥឡូវនេះទេតាំងពី79នោះគេចូលមែនទេការដែលគេយកទឹកដីប្រទេសមួយហ្នឹងមិនមែនដូចបកដំកំសោកហូបទេវាមិនស្រួលចុងទេគឺគេយកតាមដំណាក់កាលគេបង្កើតរដ្ឋាភិបាលអាយ៉ងគេផលិតឯកសារគេបកស្រាយឯកសារតាមដំណាក់កាលមើលតែរឹងមាំគេអាចបកស្រាយយករបស់យើងបានហើយគេបកស្រាយយកឲ្យដូចកោះត្រោលអញ្ចឹងឃើញទេអាហ្នឹងហើយដែលបងប្អូនត្រូវប្រយ័ត្នឲ្យមែនទែនណាទី4បងប្អូនចេះតែភ្លេចមើលឲ្យច្បាស់អំពីល្បឿននៃការវាយលុករបស់វៀតណាម99ឆ្នាំ1999តែ2ខែទេណាលោកចាំចាននេះ5ឆ្នាំក្រោយមក2004វៀតណាមសុំបញ្ចូលខ្មែរមួយខែទៀតឡាវមួយខែទៀតឡើង3ណា12ឆ្នាំមិនមែន2ឆ្នាំទេ5ឆ្នាំក្រោយមកទៀតគឺឆ្នាំ2009សុំបញ្ចូលមួយខែទៀតឡើង4ខែដែរដល់បច្ចុប្បន្នគឺ4ខែដែរឃើញទេរយៈពេល10ឆ្នាំពី99ដល់2009គឺល្បឿនហ្នឹងពី2ខែមក4ខែបានពាក់កណ្ដាល2ខែមក4ខែហើយឥឡូវដល់ឆ្នាំ2025ហ្នឹងឆ្នាំ2025ហ្នឹងអ្វីដែលលោកហ៊ុនសែននិយាយគឺថាចង់ថែមមួយខែទៀតបានតែ25ឆ្នាំពី2ខែដល់5ខែប៉ុណ្ណឹងហើយនៅមិនដឹងខ្លួនទៀតណាគឺជារបៀបដែលគេព្យាយាមគ្រប់គ្រងដីយើងអាហ្នឹងរបៀបព្យាយាមគ្រប់គ្រងដីពី2ខែមក5ខែប៉ុន្តែអ្វីដែលយើងភ្លេចអ្វីយើងភ្លេចមួយឆ្នាំ1999អត់ទាន់មានកិច្ចព្រមព្រៀងអំពីសំណើរបស់វៀតណាមដែលចង់ឲ្យមានចរាចរជនជាតិវៀតណាមជនជាតិខ្មែរជនជាតិឡាវនឹងនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងទេក៏ប៉ុន្តែនៅឆ្នាំ2016វៀតណាមស្នើតែម្ដងមានន័យថាម៉េចមានន័យថា17ឆ្នាំឯងល្បឿនតែ17ឆ្នាំឯង
វៀតណាមស្នើឲ្យមានការធ្វើចរាចរដោយសេរីរបស់ជនជាតិវៀតណាមជនជាតិខ្មែរជនជាតិឡាវហើយគោលដៅរបស់វៀតណាមគឺជនជាតិវៀតណាមហ្នឹងហើយមកដីខ្មែរទៅដីឡាវឃើញទេហើយមិនបាច់និយាយរឿងឡាវទេតែប៉ុតទៅឡាវគេចូលទៅណាក៏បានដែរប៉ុន្តែឆ្អឹងទៅទឹងកក្នុងមនុស្សជនសពថ្ងៃហ្នឹងគឺខ្មែរយើងពីព្រោះសកម្មភាពរបស់ពលរដ្ឋខ្មែរយើងនៅខ្លាំងណាស់ឡើយអញ្ចឹងហើយអ្វីដែលជាគោលដៅរបស់វៀតណាមឃើញ17ឆ្នាំឯងដល់កិច្ចព្រមព្រៀងមួយដែលថាជាសេចក្តីស្នើមិនទាន់ដល់កិច្ចព្រមព្រៀងជាសេចក្តីស្នើរបស់វៀតណាមថាឲ្យមានការចិញ្ចូលរបស់ជនជាតិឥណ្ឌូចិននឹងដោយសេរីតែម្ដងហើយយើងមើលមួយទៀតដល់ឆ្នាំ2018តែ19ឆ្នាំឯង19ឆ្នាំគត់វៀតណាមស្នើឲ្យដាក់កម្ពុជាទាំងមូលតើលឿនហ្នឹងវាលឿនប៉ុណ្ណាបងប្អូនពិចារណាលឿនប៉ុណ្ណា99មកដល់ឆ្នាំ2018វៀតណាមបានស្នើឲ្យដាក់កម្ពុជាទាំងមូលទៅហើយហើយលទ្ធផលជាក់ស្ដែងមកដល់ពេលនេះទោះបីជាមិនឃើញកម្ពុជាទាំងមូលក៏ដោយក៏ប៉ុន្តែតាមសញ្ញាមកលោកហ៊ុនសែនថា5ខែទៅហើយខែព្រះវិហារមួយទៀតល្បឿននៃការវាយលុករបស់វៀតណាមដើម្បីគ្រប់គ្រងទឹកដីរបៀបនេះតើបងប្អូននៅគិតថាមិនមែនជាការឈ្លានពានទៀតឬក៏យ៉ាងម៉េចបងប្អូនពិចារណាទៅមើលមួយវិញទៀតយើងក៏គួរគិតដែរអ្វីដែលត្រូវពិចារណាណានៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍គេនិយាយអំពីកិច្ចព្រមព្រៀងសំទោសគេនិយាយអំពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ឬក៏កិច្ចព្រមព្រៀងសហប្រតិបត្តិការបើតែខ្ញុំឲ្យបងប្អូនមើលឡាវនិងវៀតណាមក៏គេក៏ជាកិច្ចព្រមព្រៀងសហប្រតិបត្តិការដែរលោកចាំចានីឡាវនិងវៀតណាមសោះថ្ងៃនេះកិច្ចព្រមព្រៀងសហប្រតិបត្តិការហាកិច្ចព្រមព្រៀងសហប្រតិបត្តិការគេនោះគេមានតែគណៈកម្មការសហប្រតិបត្តិការទៀតហើយដូចគ្នានឹងអាកិច្ចព្រមព្រៀងអនុជននឹងចឹងដូចគ្នាដែរកិច្ចព្រមព្រៀង CLV នឹងចឹងមានតាំងពីសេដ្ឋកិច្ចបណ្ដាកម្មបពធធរការពាជាតិមានទៅដល់សភាទៀតដូចគ្នាចឹងតែឡាវយ៉ាងម៉េចហើយឡាវក្រោមវៀតណាមត្រួតត្រាស្ទើរតែទាំងស្រុងនៅតែកម្ពុជាទេ50-50កម្ពុជាដោយសារតែប្រជាពលរដ្ឋខ្មែរនៅខ្លាំងនៅឡើយអញ្ចឹងបានខ្ញុំប្រាប់បងប្អូនថាសូមប្រយ័ត្នប្រយែងឲ្យមែនទែនល្បឿនរបស់គេលឿនណាស់លឿនមែនទែនមិន25ឆ្នាំមកគេយករួចហើយទេមែនទេគេយកទឹកដីនៃប្រទេសមួយគេរំលោភយកជាតិសាសន៍យើងគេបំបាត់ពុយសាសន៍មួយគេមិនមែនធ្វើភ្លាមៗបានទេគឺរៀបល្បិចកលរបស់គេសម្បើមណាហើយល្បិចកលរបស់គេដែលខ្ញុំចង់ជម្រាបបងប្អូនអំបញ្ញមិញហ្នឹងគឺល្បឿនហ្នឹង99មានតែ2ខែទេមកដល់ឆ្នាំ2025នេះមិនដល់ឆ្នាំ2025ផងត្រឹមដល់ឆ្នាំ2009ផង10ឆ្នាំឯងរហូតដល់4ខែទៅហើយឥឡូវឆ្នាំ2025សញ្ញាជាក់ស្ដែងគឺ5ខែហើយអ្វីដែលជាសេចក្តីស្នើរបស់វៀតណាមគឺប្រទេសកម្ពុជាទាំងមូលតាំងពីឆ្នាំ2018មកនេះប៉ុណ្ណឹងហើយបងប្អូននៅតែមិនជឿទៀតឬក៏យ៉ាងម៉េចមិនជឿថាវៀតណាមកំពុងតែរៀបក្បួនយោឬក៏យ៉ាងម៉េចបើមិនជឿណាបាត់បង់ទឹកដីហើយគឺបាត់បង់ទឹកដីទៅក្រោមការគ្រប់គ្រងរបស់វៀតណាមថ្ងៃអនាគតខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងលោកកឹមសុខវាមានការបកស្រាយច្រើនមែនទែនអ្នកខ្លះយកហេតុផលថាកម្ពុជាវៀតណាមអីនេះគឺជាសមាជិកអាស៊ានហើយជាសមាជិក PPA អីជាដើមគឺវាជាសម័យកាលដែលមិនអាចនឹងឆ្លៀនពៀនទឹកដីពីប្រទេសមួយទៅប្រទេសមួយបាននោះទេខ្ញុំសូមការពន្យល់បន្តិចអំពីសមាជិកឬក៏ជាសមាជិក PPA ឬក៏អាស៊ានឬក៏អីហ្នឹងថាតើទៅប្រទេសដែលជាសមាជិកហ្នឹងគឺត្រូវតែអនុវត្តឬក៏ត្រូវតែមិនអាចយកប្រទេសណាមួយបានដូចដែលការបកស្រាយរបស់មន្ត្រីក្រាក់ក្រាក់នៅក្នុងរបបហ៊ុនសែនហ្នឹងឬក៏យ៉ាងណាលោកខ្ញុំសុខបងប្អូនប្រជាពលរដ្ឋខ្មែរដើម្បីការពារទឹកដីយើងបានណាតើយើងខ្លាំងតើតែយើងខ្លាំងកំរងចាំអ្នកណាម្នាក់មកជួយឲ្យសោះខ្ញុំជម្រាបជូនបងប្អូនទី1បងប្អូនមើលជាក់ស្ដែងមើលជាក់ស្ដែងយ៉ាងមែនទែនមើលទេថាចិនត្រួតត្រាសមុទ្រចិនខាងត្បូងសម័យណាខ្ញុំសួរថាសម័យណាកំពុងតែត្រួតត្រាឥឡូវហ្នឹងគឺសម័យឥឡូវហ្នឹងទី2បងប្អូនពិនិត្យមើល
វៀតណាមត្រួតត្រាកោះត្រល់និងចង្កោមកោះក្រចកសេះសម័យណាសម័យណាដែរបងប្អូនឆ្នាំ2005តាថ្មីថ្មីហ្នឹងតាដោយសារអីដោយសារតែរបៀបដែលដែលខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺគេបង្កើតកិច្ចព្រមព្រៀងមួយដែលគេអាចបកស្រាយបន្លំបានហើយមានរដ្ឋាភិបាលអាយ៉ងមួយទៅបកស្រាយបន្លំឆ្នាំ2005រដ្ឋាភិបាលអាយ៉ងដឹកនាំដោយលោកហ៊ុនសែនហ្នឹងបកស្រាយបំភ្លៃទៅគឺវៀតណាមត្រួតត្រាកោះត្រល់និងចង្កោមកោះក្រចកសេះពីព្រោះមុនពេលដែលរដ្ឋាភិបាលអាយ៉ងដឹកនាំដោយហ៊ុនសែនបកស្រាយបន្លំកោះត្រល់មានទាត់បាត់ទៅណានៅពេលដែលមេដឹកនាំនានាបកស្រាយថាអាហ្នឹងជាព្រំដែនរដ្ឋបាលទេមិនមែនជាព្រំដែនទឹកដីទេកោះត្រល់នៅតែជារបស់យើងដល់ទៅពេលមេដឹកនាំអាយ៉ងរដ្ឋាភិបាលអាយ៉ងទៅបកស្រាយថាអាហ្នឹងវាជារបស់គេអញ្ចឹងគេត្រួតត្រាបាត់នេះឃើញទេខ្ញុំគ្រាន់តែបញ្ចង់បញ្ជាក់ថាឆ្នាំ2005ទេណាកោះត្រល់ដែលវៀតណាមមកត្រួតត្រាណាគឺក្រោមការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនណាហើយមើលមួយទៀតក៏ភ្លេចណាបងប្អូនខ្មែរយើងបាត់ដែនសមុទ្រ30000គីឡូម៉ែត្រការ៉េទៅក្រោមការគ្រប់គ្រងរបស់វៀតណាម30000គីឡូម៉ែត្រការ៉េទៅក្រោមការគ្រប់គ្រងរបស់ថៃសម័យណា97ក្រោយរដ្ឋប្រហារឆ្នាំ1997ណាមកដល់98ហ្នឹងគេធ្វើតែរយៈពេល6ខែគេខុបខិតគ្នាវៀតណាមនិងថៃយកដែនសមុទ្រខ្មែរអស់60000គីឡូម៉ែត្រការ៉េបាត់សម័យណានោះសម័យថ្មីថ្មីហ្នឹងតាមានសម័យស្ដេចជ័យជេដ្ឋាទី2ណាសម័យដែលកម្ពុជាជាសមាជិកអាស៊ានជាសមាជិក PPP សម័យដែលកម្ពុជាជាសមាជិកអាស៊ានហ្នឹងហើយសម័យដែលកម្ពុជាជាសមាជិកនៃមិនជាសមាជិកទេមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងហើយជាសមាជិកអង្គការសហប្រជាជាតិហ្នឹងហើយបងប្អូនត្រូវកត់សម្គាល់ឲ្យច្បាស់ណាកុំប្រហែលសោះរឿងទឹកដីជាពិសេសជាមួយវៀតណាមនេះចំណុចលោកកឹមសុខចំណុចដែលលោកកឹមសុខខ្ញុំអធិស្ឋានជាកាន់តែចំណុចដែលលោកកឹមសុខលើកឡើងណាដែលខ្ញុំកត់សម្គាល់គឺអ្វីដែលសំខាន់គឺម្ចាស់ផ្ទះបើកទ្វារឲ្យចោលចូលលួចអីវ៉ាន់នៅក្នុងផ្ទះបើន័យថាទាំងកោះត្រល់ក្តីទាំងតំបន់សមុទ្រក្តីទាំងទឹកដីព្រំដែនក្តីតាមការពិតរបស់ទាំងអស់ហ្នឹងទាំងកោះត្រល់ទាំងព្រំដែនទាំងអីហ្នឹងមិនទាន់ខ្លាយទៅជាកម្មសិទ្ធិរបស់វៀតណាមទេពេលដែលខ្លាយជាកម្មសិទ្ធិរបស់គេហ្នឹងគឺដោយសាររដ្ឋាភិបាលខ្លួនឯងនឹងឯងដែរដែលជាអ្នកបកស្រាយតាមអាហ្នឹងរបស់គេហើយខ្ញុំចង់បញ្ជាក់ជូនដល់លោកឆាំចាន់នីនិងបងប្អូនអ្នកស្ដាប់ថាគឺគេមានតែរបៀបដែលគេត្រូវធ្វើគឺគេបង្កើតឯកសារមួយដែលគេបកស្រាយបានហើយមានរដ្ឋាភិបាលអាយ៉ងមួយទៅបកស្រាយឲ្យគេបកស្រាយលើគេទៅគឺគេយកបានហើយតែប៉ុតដែនសមុទ្រខ្មែរ60000គីឡូម៉ែត្រការ៉េជារបស់ខ្មែរសោះកោះត្រល់និងចង្កោមកោះក្រចកសេះជារបស់ខ្មែរសោះទឹកដីតាមព្រំដែនជារបស់ខ្មែរសោះប៉ុន្តែដល់ទៅពេលគេបង្កើតឯកសារឧទាហរណ៍ផែនទីដែលបោះនៅវៀតណាមក្តីណាគេបង្កើតឯកសារសម័យក្រោយ79ណាសន្ធិសញ្ញាកិច្ចព្រមព្រៀងជាច្រើនជាពិសេសតំបន់សមុទ្រប្រវត្តិសាស្ត្រក្នុងក្តីទេណាទីបំផុតដល់គេបង្កើតឯកសារជាច្រើនរួចហើយដល់ពេលសំឡំងគេឲ្យរដ្ឋាភិបាលអាយ៉ងនោះបកស្រាយគេយកបាត់គេយកដែនសមុទ្រ60000គីឡូម៉ែត្រការ៉េគេយកកោះត្រល់និងជង្កោមកោះក្រចកសេះហើយសម័យហ្នឹងសម័យយើងជាសមាជិកអាស៊ានហ្នឹងហើយកុំភ្លេចណារឿងមួយទៀតដែរបងប្អូនត្រូវប្រយ័ត្នណាគឺអាកិច្ចព្រមព្រៀងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងកើតនៅពេលដែលយើងចូលអាស៊ានហ្នឹងតែម្ដងនៅពេលហ្នឹងដោយសារអីដោយសារហ៊ុនសែនគាត់ផ្គាប់ចិត្តវៀតណាមដែលជួយធ្វើរដ្ឋប្រហារឆ្នាំ1997ឲ្យគាត់បានកាន់អំណាចហើយវៀតណាមហើយលោកហ៊ុនសែនក៏លើកស្នើឲ្យវៀតណាមធ្វើយល់ព្រមធ្វើអាតំបន់ត្រីកោណអភិវឌ្ឍន៍តែប៉ុតវាជាគោលដៅរបស់វៀតណាមសុខសាន្តលោកហ៊ុនសែនគ្រាន់តែស្នើតាមវៀតណាមចង់បានតែប៉ុណ្ណោះឃើញទេអាហ្នឹងហើយដែលយើងត្រូវប្រុងប្រយ័ត្នបំផុតគុណិតឲ្យថាអូសម័យនេះហើយគេមិនយល់ទេបងប្អូនចុះហេតុអីបានទៅជាមានគណិតអញ្ចឹងបាទសម័យហ្នឹងហើយគេយកនៅឃើញនឹងភ្នែកជាច្រើនហើយយើងនៅមិនប្រុងប្រយ័ត្នទៀតហើយរឿងដែលយើងមិនប្រុងប្រយ័ត្នហ្នឹងគឺមហិច្ឆតារបស់វៀតណាមហ្នឹងហើយជាមហិច្ឆតាប្រវត្តិសាស្ត្រក្នុងការលេងទឹកដីខ្មែរតែម្ដងប៉ុន្តែរឿងមួយដែលខ្ញុំឆ្ងល់ណាសម័យសោះហេតុអីយើងមិនការពារទឹកដីខ្លួនយើងទ្រព្យយើងណា
ដែលយើងទ្របយើងប្រទេសយើងយើងមិនព្រមនាំគ្នាបំផុសគំនិតការពារបែរទៅជាពឹងអាស៊ានពឹង UN ទៅវិញទៅសង្ឃឹមថានៅពេលដែលគេយកគង់ទៅ UN ជួយហាដល់ពេលគេយកហើយមាន UN ឯណាមកជួយទាន់ហើយដល់ពេលដែលគេយកគេនឹងពឹងអាស៊ានជួយអាស៊ានឯណាជួយទាន់ខ្ញុំឧទាហរណ៍ថាកោះត្រល់ចង្កោមកោះក្រចកសេះដែនសមុទ្រខ្មែរ60000គីឡូម៉ែត្រការ៉េមានតាប្រតិកម្មពីអាស៊ានមានតាប្រតិកម្មពីសមាជិកនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែធ្វើអីបានទេឡើយធ្វើអត់បានទេរឿងដែលសំខាន់បំផុតណានៅលើលោកនេះបងប្អូនកុំស្រមៃរឿងអ្នកផ្សេងមកជួយគេមកជួយយើងអាយើងខ្លួនឯងទ្របយើងយើងមិនព្រមប្រឹងប្រែងការពារបែរជាទៅសង្ឃឹមថាអូអ្នកនេះមកជួយអ្នកនោះមកជួយគេជួយអត់ទាន់ទេបងប្អូនគេជួយអត់ទាន់ទេដូច្នេះយើងត្រូវជួយខ្លួនឯងការពារខ្លួនឯងហើយខ្ញុំចិត្តទៅសួរទៅឆ្ងល់ណាតែឆ្ងល់ថាម្នាក់អ្នកទៅខំបកស្រាយដើម្បីបំភ្លៃជាតិឯងបំភ្លៃជាតិឯងយ៉ាងម៉េចគេថាអូអភិវឌ្ឍឲ្យជ្រុលឲ្យដកវិញមិនបានទេខ្ញុំចិត្តតែឆ្ងល់ខ្ញុំឆ្ងល់ថាហើយជុំបដកមកវិញណាដកមកវិញឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងកុំព្រួយពេកកុំដេកព្រួយថាបាត់ដីហ្នឹងបើដេកព្រួយថាបាត់ដីដេកព្រួយថាបាត់ប្រទេសហ្នឹងមិនមែនធម្មតាទេណាការទុករាល់ថ្ងៃណាជុំបដកកម្ពុជាយើងចេញពីអាកម្រងហ្នឹងកុំឲ្យពលរដ្ឋខ្មែរដេកព្រួយពេកហ្នឹងវាចង្រៃអីខ្ញុំចិត្តឆ្ងល់ណាហើយគេគិតមើលតើវាខាតអីសុំទោសខ្ញុំមិនចង់ប្រាប់វាចង្រៃវាខាតអីបើយើងដកកម្ពុជាចេញពីកម្រងតំបន់អីត្រីកោណអភិវឌ្ឍន៍ណោះតើវាខាតអីថាខាតសេដ្ឋកិច្ចខ្ញុំមើលមិនឃើញដូចខាតសេដ្ឋកិច្ចអីផងពីព្រោះតាំងពីមានតំបន់ត្រីកោណអភិវឌ្ឍន៍មកកម្ពុជាយើងដូចអត់មានចំណេញសេដ្ឋកិច្ចអីពីកម្រងតំបន់អត់ត្រីកោណអភិវឌ្ឍន៍ហ្នឹងទេបានតែផ្លូវពីខ្សែផ្លូវវែងវែងពីខ្សែប៉ុន្តែបាត់ដីប្រហែលមិនទាន់បាត់ដីទេគេត្រួតត្រាដីគេត្រួតត្រាដីយើងរហូតដល់ជាង200,000ហិកតាទៅហើយវៀតណាមហើយជាង200,000ហិកតាជាដីសម្បត្តិយ៉ាងតិច50ឆ្នាំក្នុងមួយកន្លែងយ៉ាងតិច50ឆ្នាំហើយដីសម្បត្តិក្នុងទស្សនៈរបស់ជនជាតិវៀតណាមណាទស្សនៈរបស់ជនជាតិវៀតណាមទស្សនៈរបស់រដ្ឋថាភិបាលវៀតណាមគឺជាការឈ្លានពានណាចិនចូលវៀតណាមអត់ចោះទេណាដីសម្បត្តិប៉ុន្តែវៀតណាមបែរជាមកចូលយកដីសម្បត្តិខ្មែរអាហ្នឹងទស្សនៈរបស់វៀតណាមគឺជាការឈ្លានពានអញ្ចឹងដល់ពេលដែលវៀតណាមមកយកដីសម្បត្តិខ្មែរគឺឈ្លានពានខ្មែរគ្រប់គ្រងដីរហូតដល់ជាង200,000ហិកតាមកដល់ពេលឥឡូវនេះហើយវៀតណាមត្រួតត្រានោះមិនដឹងថាត្រួតត្រារបៀបម៉េចយើងចូលអត់ចោះយើងគិតមើលទៅមើលហើយនិយាយទៅអស់បានរីចម្រើនឃើញមានសាលារៀននឹងមានវាតាមសក់អុយណាមិនមានតាមសក់អុយទេយើងសក់ខ្លួនយើងតាវាចាំបាច់អីយើងទៅមានកិច្ចប្រំពៃតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងបើមានរីចម្រើនអីដល់ប្រជាពលរដ្ឋខ្មែរផងប្រជាពលរដ្ឋខ្មែរឃើញទឹកភ្នែកនោះទឹកភ្នែកគេប្លន់ដីគលីស្រែចំការទឹកភ្នែកដែលគេឈូសទៅដល់ភ្នៅដូនតាគាត់ទៀតឃើញទឹកភ្នែកប្រមាថពលរដ្ឋខ្មែរអត់មានរីចម្រើនសេដ្ឋកិច្ចអីផងអត់ដាល់ឃើញប្រជាពលរដ្ឋខ្មែរណាទៅនិយាយថាអាតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងរីចម្រើនខ្លាំងណាស់ទេទៅតែប្រហែលថ្ងៃចុងក្រោយនេះគេបង្ខំឲ្យនិយាយថតផុសហ្នឹងពីមុននោះអត់មានពលរដ្ឋខ្មែរណានិយាយថាឥឡូវនោះរីចម្រើនខ្លាំងណាស់អត់មានទេមានតែពលរដ្ឋខ្មែរនាំគ្នានិយាយថាហើយចុះមិនក៏ផ្លាត់ដៃគាត់ចុះមិនក៏កាប់ព្រៃជើមចុះមិនក៏ជីករ៉ែចុះមិនក៏ឈូសផ្នូរដូនតាគាត់ចុះមិនក៏បំផ្លាញធនធានធម្មជាតិដែលគាត់ប្រកបមុខរបរប្រចាំថ្ងៃឃើញអត់មានប្រជាពលរដ្ឋខ្មែរណាថារីចម្រើនសោះដល់តែពេលមានការតវ៉ាក្នុងរយៈពេលចុងក្រោយឃើញបខំប្រជាពលរដ្ឋខ្មែរទៅថតដាក់ Facebook ថាអូរីចម្រើនខ្លាំងណាស់គ្នានេះនេះខ្ញុំមើលឃើញណាចំណុចចុងក្រោយមួយណាដែលរដ្ឋាភិបាលធ្វើកាន់តែខុសទៅគឺទឹកដីមិនការពារឲ្យមិនព្រមមានឆន្ទៈការពារទឹកដីឲ្យមកពង្វក់ប្រជាពលរដ្ឋខ្មែរមិនឲ្យការពារថែមទៀតទង្វើបែបនេះគឺថាអាក្រក់ជាន់អាក្រក់មានន័យថាក្បត់ជាន់ក្បត់ណាគឺក្បត់ផលប្រយោជន៍ជាតិខ្ញុំមិនចង់និយាយក្បត់ទេក្បត់ផលប្រយោជន៍ជាតិអាខ្លួនមិនការពារឲ្យមិនព្រមស្ដាប់ប្រជាពលរដ្ឋហើយបែរទៅជាពពួកប្រជាពលរដ្ឋអើពងវិញហើយកាលណាប្រជាពលរដ្ឋយើងពងវិញគេកំពុងតែធ្វើកិច្ចប្រឹងប្រែងយ៉ាងស្រួលហ่ะបាទលោកខ្ញុំសុខមុននឹងបន្តសំណួរខ្ញុំគាត់នឹងរំលឹកទៅជួបរួមជាតិបងប្អូនជួបរួមជាតិឲ្យបានជ្រាបផងដែរថា
ការអះអាងដែលថាកម្ពុជាជាសមាជិកអាស៊ាននៅពេលដែលមានបញ្ហាគេរំលោភយកទឹកដីអីនោះប្រកាសជាអាស៊ានឬក៏ UN ជួយហើយព្រោះសម័យនេះគ្មានពីណាទៅរំលោភយកទឹកដីនៃប្រទេសណាមួយបានទេខ្ញុំកណ្ដាខ្ញុំគាត់តែចង់រំលឹកឡើងវិញថាដោយករណីព្រះវិហារករណីព្រះវិហារបើទោះជាតុលាការទីក្រុងឡាអេសម្រេចថាជាប្រាសាទរបស់ខ្មែរក្តីតែដល់ពេលមានរឿងសួរថាពីណាជាអ្នកចេញមុខទៅដោះស្រាយបាររដ្ឋាភិបាលមិនចេញមុខទៅប្តឹងមិនចេញមុខទៅការពាររឿងទឹកដីយើងនឹងដូចគ្នាឧបមាថាតែគេយកតើនរណាជាអ្នកប្តឹងលោកកំសុកឆាំឆានីម្នាក់ឯងនឹងឡើងទៅប្តឹងនៅអាស៊ាននៅ UN គេនេះគេដោះស្រាយឲ្យយើងទេអត់ទេគឺរដ្ឋាភិបាលចុះឥឡូវរដ្ឋាភិបាលគឺជាអ្នកការពារឲ្យវៀតណាមចូលទន្ទ្រាននៅដីខ្មែរហើយនឹងពេលដែលគេយកជាដូចថាគេយកជាចំហតម្រងនឹងយើងដឹងថាគេយកជាចំហតើអ្នកណាជាអ្នកទៅការពារលោកចាំចានេះអាគេយកជាចំហហ្នឹងណាខ្ញុំជាតែស្ដាប់បណ្ឌិតមួយចំនួនស្ដាប់មនុស្សមួយចំនួនថានិយាយជាតែអត់ផុសតាងនិយាយជាតែអត់ផុសតាងខ្ញុំថាក្នុងនយោបាយបើសិនជាអ្នកឯងចាំឃើញផុសតាងគឺគេយកយើងបាត់ហើយព្រោះឥឡូវហ្នឹងវាអត់មានផុសតាងប្រកបទេវាមានតែយុទ្ធសាស្ត្ររបស់គេដែលយើងមើលឃើញតែគេឈ្លានពានប៉ុន្តែដល់ទៅដល់ផោះតាំងពិតប្រាកដគឺដោយការពីក្រៅបាត់ហើយណាគេគ្រប់គ្រងចាក់បាញ់ចាក់ឃើញផោះតាំងហ្នឹងហើយដល់ទៅពេលឃើញផោះតាំងគឺបាត់រួចហើយមិនអញ្ចឹងអត់ពេលផោះតាំងគឺបាត់រួចហើយគេគូផែនទីយកហើយនៅផោះតាំងនៅផែនទីគេគូយកហើយផោះតាំងនៅគេដាក់រដ្ឋបាលគេមកគ្រប់គ្រងហើយផោះតាំងនៅគេដាក់ទាហានគេមកគ្រប់គ្រងដែនដីហើយអត់ហ្នឹងបានផោះតាំងប៉ុន្តែឥឡូវកំពុងគេធ្វើដំណើរគេថាកំពុងគេធ្វើយុទ្ធនាការក្នុងការឈ្លានពានយកយើងហ្នឹងវាអត់ទាន់ចេញផោះតាំងច្បាស់ទេប៉ុន្តែយើងតែសិក្សានយោបាយសិក្សាអំពីឆន្ទៈរបស់សន្តិមហិច្ឆតារបស់គេសឹកស្រាំពីដំណើររបស់គេយើងឃើញថាអានោះវាឈ្លៀនពៀនហើយហើយបងប្អូនជឿថាផោះតាំងនៅឯណាអើតម្រាប់ថាផោះតាំងដោយកម្ពុជាក្រៅបាត់ហើយមួយវិញទៀតលោកចាំចានីលើកអំពីព្រះវិហារនឹងល្អព្រះវិហារបងប្អូនណាព្រះវិហារណាយើងមិនមែនការពារព្រះវិហារបានដោយសារអាស៊ានណាទេខ្ញុំបានទៅសិក្សាជាមួយនឹងមិត្តភ័ក្ដិឥណ្ឌូនេស៊ីមួយចំនួនមិត្តភ័ក្ដិនៅក្នុងអាស៊ានម៉ាឡេស៊ីមួយចំនួនគេដឹងដែរគេដឹងអស់គេដឹងថាថៃកំពុងចង់បានព្រះវិហាររបស់ខ្មែរគេដឹងថារបស់ខ្មែរអ្នកណាក៏ដឹងថារបស់ខ្មែរដែរមកពិភពលោកគេដឹងថាព្រះវិហាររបស់ខ្មែរប៉ុន្តែណាប្រសិនបើយើងមិនប្តឹងយើងមិនឈ្នះក្តីនៅតុលាការអន្តរជាតិទេយើងក៏ពីអត់បានទេកម្លាំងគេខ្លាំងជាងគេវាយយកឥឡូវហ្នឹងប៉ុន្តែដោយសារតែយើងឈ្នះក្តីនៅតុលាការអន្តរជាតិទេអារឿងហ្នឹងក៏អញ្ចឹងដែរបើយើងមិនព្រមប្រឹងការពារទៅជាបញ្ហាកោះត្រល់អញ្ចឹងឃើញទេដោយសារយើងមិនប្តឹងយើងអត់ឈ្នះក្តីគេយកបាត់ហើយយើងកាត់តែគេមិនយើងនឹងមិនយើងទាំងអស់គ្នាទេរដ្ឋាភិបាលឲ្យយកនឹងកាត់តែគេឃើញទេអ្នកកោះត្រល់ហ្នឹងកោះត្រល់បើសិនជាយើងប្តឹងគេកាត់ឲ្យយើងជារបស់យើងពិតប្រាកដជាក់ស្ដែងនោះគេយកអត់បានទេអញ្ចឹងមានន័យថាម៉េចមានន័យថាអារឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអារឿងក្របខ័ណ្ឌអាស៊ានអីអស់ហ្នឹងវាជាឯកសារវាគ្រាន់តែជាឯកសារវាអត់មានវិញ្ញាណមកប្រាប់យើងថាវាអត់មានវិញ្ញាណជាកងទ័ពជាអីទៅទប់ស្កាត់មិនឲ្យគេឈ្លានពានទេវាមិនចង់ទេវាតោះតែមានរដ្ឋាភិបាលមួយជាអ្នកប្រើប្រាស់វាទៅប្តឹងតែឥឡូវមានអត់រដ្ឋាភិបាលហ្នឹងអត់មានទេអញ្ចឹងហើយបាទជានៅក្នុងកលៈទេសៈបច្ចុប្បន្នត្រូវការពឹងអីដោយសារយើងអត់មានរដ្ឋាភិបាលប្តឹងទាមទារតវ៉ាហ្នឹងយើងពឹងប្រជាពលរដ្ឋអញ្ចឹងបានខ្ញុំថាប្រជាពលរដ្ឋក៏ប្រហែលសោះកុំជឿហ៊ុនសែនកុំជឿអ្នកឃោសនាទាំងអស់ហ្នឹងពួកអ្នកទាំងអស់ហ្នឹងគឺថាកំពុងតែធ្វើឲ្យច្របូកច្របល់ធ្វើឲ្យវៀតណាមហ្នឹងកំពុងតែរៀបចំនៅយុទ្ធសាស្ត្រក្នុងការយកកម្ពុជាងាយណាលោកកំសុកមានចំណុចច្រើននៃការលើកឡើងរបស់គេហៅថាអ្នកនាំពាក្យឬក៏អ្នកបកស្រាយពាក់ព័ន្ធទៅនឹងកិច្ចប្រំព្រៀង CLV ហ្នឹងមានចំណុចមួយខ្ញុំមានការកត់សម្គាល់បន្តិចតាមមុនមានកិច្ចប្រំព្រៀង CLV ហ្នឹងពីណាក៏ដឹងដែរអំពីការហូរចូលលេខអន្តោប្រវេសន៍វៀតណាមមកប្រទេសកម្ពុជាណាហ្នឹងហើយកាលហ្នឹងគឺត្រូវមានអីប៉ាសពតវីសាអីស្រួលបួលណាប៉ុន្តែតាំងរឹងប៉ុណ្្នឹងហើយនៅតែចូលឡើងដែរពេញទឹករហូតដល់ហៀមកលើផ្ទៃប្រទេសទាំងមូលចុះឥឡូវនេះក្រោយកិច្ចប្រំព្រៀង CLV ហ្នឹងគឺគេបានថាស្រួលឲ្យ
ពលរដ្ឋវៀតណាមចេញចូលមកតំបន់ CLV ដោយសារដោយប្រើគេហៅថានឺតផាសនឺតផាសហ្នឹងអាហ្នឹងគេហៅគាត់តែកដាស់មួយចូលមកក្នុងរយៈពេលពី10ម៉ោងត្រូវចេញទៅវិញលោកខ្ញុំសឹកជឿជាក់ទេថាអ្នកដែលសម្រុកចូលមកហ្នឹងមកដល់ហើយត្រឡប់ទៅវិញក្នុងរយៈពេលពី10ម៉ោងហ្នឹងហើយអាកិច្ចប្រឹងប្រែងហ្នឹងវាបង្កើនហានិភ័យដល់កម្រិតណាអាការចេញចូលដូចខ្ញុំបញ្ជាក់ពីដើមទីតើមានប៉ាសពតតើតើមានវីសាអីស្រួលបានចេញមកប៉ុន្តែអណ្ដែតពេញប្រទេសយើងណាប៉ុន្តែឥឡូវកិច្ចប្រឹងប្រែងនេះវាតម្រូវឲ្យគាត់តែមានកដាស់មួយចូលមកនេះតើហានិភ័យក្នុងកម្រិតណាលោកខ្ញុំសឹកបាទនេះថាព្រំដែនបើកចំហក្នុងករណីហ្នឹងស្មើនឹងព្រំដែនបើកចំហគេកំពុងតែធ្វើយុទ្ធនាការមួយដើម្បីបំភាន់ប្រជាពលរដ្ឋខ្មែរថាគេចង់ធ្វើដូចអឺរ៉ុបអញ្ចឹងណាប្រទេសនៅក្នុងសហភាពអឺរ៉ុបចេញចូលដោយមិនចាំបាច់ពិនិត្យវីសាមិនចាំបាច់មានវីសាអីទេពេលខ្លះក៏មិនចាំបាច់មានប៉ាសពតអីដែរមានតែអត្តសញ្ញាណប័ណ្ណមានតែប័ណ្ណសញ្ជាតិហ្នឹងគឺអាចចេញចូលបានយ៉ាងងាយហើយប៉ុន្តែចំណុចខុសគ្នានៅត្រង់ថាអឺរ៉ុបគេគោរពសិទ្ធិនិងអធិបតេយ្យចំណែកឯវៀតណាមមិនចង់ទេវៀតណាមរៀបគម្រោងឈ្លានពានហើយបងប្អូនចង់ដឹងណាចង់ដឹងថាតើពួកគេចូលមកពួកគេទៅវិញទេតើតែរដ្ឋាភិបាលនឹងហ៊ានធ្វើសិទ្ធិតែមួយឲ្យច្បាស់សិទ្ធិតែថាឥឡូវក្រុមហ៊ុនដែលមកគ្រប់គ្រងដីសម្បត្តិនៅស្រុកខ្មែរនោះក្រុមហ៊ុនយួននោះជាង20ម៉ឺនហិកតានោះប្រមាណក្រុមហ៊ុននោះតើយកកម្មករពីណាមកមកធ្វើការក្រុមហ៊ុនចំការកស៊ូយកកម្មករពីណាមកមកធ្វើការក្រុមហ៊ុនជីករ៉ែយកកម្មករពីណាមកមកធ្វើការហើយនឹងការលក់ដូរជាច្រើនទៀតគេហៅថាជាឯកជនណាពេញផ្សារតាំងពីលក់ឆ្នោតតាំងពីលក់អីវ៉ាន់កំប៉ិតកំប៉ុកពួកគេមិនងាយចេញទៅវិញទេពីព្រោះប្រសិនបើពួកគេចេញទៅវិញណាមិនមែនមានន័យថាមានកំណើនទេកើនរហូតកើនរហូតទៅដល់ឥឡូវហ្នឹងងាកទៅឃើញយួនណាស្រុកខ្មែរយើងងាកទៅឃើញយួនហើយមិនមែនយួនចេះខ្មែរទេណាឥឡូវហ្នឹងយួនចេះយួនទៀតណាយួននិយាយភាសាយួនសំដៅយួនចេះយួនហើយប៉ុន្តែយួននិយាយភាសាយួននៅស្រុកខ្មែរទៅទៀតដូច្នេះវាជាបញ្ហាដែលច្បុកច្បល់ក្នុងសង្គមរបស់យើងបច្ចុប្បន្នគ្មាននរណាអាចជឿបានថាជនជាតិមួយដែលមានកូដដៅឆ្លៀនពៀនស្រុកយើងបែរជាចូលមកហើយចេញទៅវិញទេអត់មានទេបងប្អូនមើលឲ្យច្បាស់ណាកូដដៅរបស់គេមិនមែនមានន័យថាត្រឹមតែតំបន់ត្រីកោណអភិវឌ្ឍន៍នោះទេគេវាយលុកពីច្រកច្រកពីតំបន់ត្រីកោណអភិវឌ្ឍន៍នោះមួយហើយនឹងច្រកពីភ្នំបូកគោមួយគេវាយលុកពីច្រកហ្នឹងជាសំខាន់ក្នុងការលើកយកកម្ពុជាដែលនៅសេសសល់បច្ចុប្បន្នហ្នឹងហើយច្រកនៅបូកគោគេវាយលុកតាមយុទ្ធសាស្ត្រសេដ្ឋកិច្ចនឹងតែម្ដងច្រកតំបន់ត្រីកោណអភិវឌ្ឍន៍ក៏គេវាយលុកតាមយុទ្ធសាស្ត្រច្រកសេដ្ឋកិច្ចដូច្នេះយុទ្ធសាស្ត្រច្រកសេដ្ឋកិច្ចហ្នឹងគឺការបញ្ចូលជនជាតិរបស់គេឲ្យមកធ្វើការរកការងារធ្វើហើយនាំគ្នារស់នៅទីហ្នឹងតែម្ដងយើងពិចារណាទៅមើលតំបន់ខ្លះដែលលោកបណ្ឌិតកានលៃធ្លាប់មានប្រសាសន៍ថាចូលមិនចោះផងខ្ល้ายទៅជាតំបន់អបគមរបស់វៀតណាមទៅហើយនោះតើតំបន់នោះគេធ្វើអីបើមិនដើម្បីជាទីតាំងរស់នៅរបស់ជនជាតិវៀតណាមខ្ញុំមិនចង់និយាយច្រើនទេណាជាទីតាំងរស់នៅរបស់ជនជាតិវៀតណាមរបៀបគេថាឯករាជ្យភាពរបស់ជនជាតិវៀតណាមនៅតំបន់នោះទៅហើយហ្នឹងគ្មានណាប៉ះបាននោះសុខថាអញ្ញាធនណាដែលអាចទៅប៉ះបានអញ្ញាធនក៏មិនហ៊ានប្រជាពលរដ្ឋក៏ចូលមិនចោះអញ្ចឹងវាស្មើនឹងទឹកដីនឹងទឹកដីដែលវៀតណាមគ្រប់គ្រងបាត់ទៅហើយបានន័យថាវៀតណាមគ្រប់គ្រងដីដុំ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 នៅខេត្តទាំង4ហ្នឹងទៅហើយនិងនៅខេត្តផ្សេងៗទៀតដែលយើងមិនអាចធ្វើអីវៀតណាមបានហើយតើគេនឹងធ្វើអ្វីនៅទីនោះគេផលិតគ្រឿងញៀនក៏យើងអត់ដឹងគេផលិតអាវុធក៏យើងអត់ដឹងគេធ្វើអីក៏យើងមិនដឹងគេដឹកអាវុធចូលក៏យើងមិនដឹងយើងអត់ដឹងទេពីព្រោះយើងចូលអត់ចូលផងអញ្ចឹងនៅពេលដែលមានបញ្ហាអីមួយយើងមិនអាចត្រួតត្រាគេបានទេលោកកំសត់នៅក្នុងកិច្ចព្រមព្រៀងCLV នឹងគឺគេបាននិយាយអំពីសន្តិសុខ
ណាការការពារសន្តិសុខនិងការការពារជាតិអីជាដើមអេខ្ញុំកាលណាខ្ញុំឃើញពាក្យហ្នឹងខ្ញុំនឹកឃើញទៅដល់ខាងគ្រីមៀលោកកឹមសុខមានការអត្ថាធិប្បាយឬក៏មានការយល់ឃើញយ៉ាងណាពីកិច្ចប្រឹងប្រែងដែលចង់និយាយអំពីសន្តិសុខនៅតំបន់ទាំងក្នុងខេត្តទាំង4ហ្នឹងលោកកឹមសុខយល់របៀបមិនដែរហើយវាមានគេហៅថាហានិភ័យវាមានភាពផុយស្រួយដែលធ្វើឲ្យកម្ពុជានឹងអាចក្លាយទៅជាកន្លែងមួយឬក៏ជាតំបន់មួយជាពិសេសខេត្តទាំង4ហ្នឹងវាអាចនឹងក្លាយទៅជាដូចរុស្ស៊ីឈ្លានពានគ្រីមៀបានទេពីព្រោះអាការដែលពាក្យថាអសន្តិសុខឬក៏សុខសវត្ថិភាពនៅក្នុងតំបន់ហ្នឹងគេអត់ប្រាកដធ្វើទេចុងកាលគេប្រែគ្នាគេធ្វើហើយគេក៏ប្រើកម្លាំងរបស់គេមកការពារនៅតំបន់ទាំងអស់ហ្នឹងដែរនៅកំសាប់ខ្ញុំសូមបន្ថែមពីបញ្ហាហ្នឹងមួយនៅតំបន់ត្រីកោណមាសតំបន់ត្រីកោណមាសភូមិឡាវនិងថៃមេរៀនតំបន់ត្រីកោណមាសនឹងជាអ្វីទីបំផុតទៅរីករាលដាលគ្រឿងញៀនពេញតំបន់ត្រីកោណមាសហ្នឹងតែម្ដងខ្ញុំបារម្ភណាស់ខ្ញុំបារម្ភថានៅតំបន់ត្រីកោណអភិវឌ្ឍភីអេសានរបស់ប្រទេសកម្ពុជាយើងជាមួយវៀតណាមគេប្រើរូបភាពសេដ្ឋកិច្ចនោះក៏ប៉ុន្តែថ្ងៃក្រោយទៅជនជាតិវៀតណាមកាន់តែច្រើនហើយថ្ងៃក្រោយទៅអាចខ្លាយទៅជាតំបន់នៃការជួយដូននិងផលិតគ្រឿងញៀនដ៏ធំទីព្រោះអ្វីពីព្រោះមានព័ត៌មានច្រើនណាស់ក្នុងពេលបច្ចុប្បន្នហ្នឹងអំពីការដាំកញ្ឆារាប់ហិកតាការដាំកញ្ឆានោះដោយជនជាតិវៀតណាមទៅទៀតហើយគ្មាននរណាទៅហ៊ានចាប់ទេនៅតាមព្រំដែនណានៅក្នុងតំបន់ត្រីកោណហ្នឹងអញ្ចឹងហើយខ្ញុំបារម្ភថ្ងៃក្រោយខ្លាយទៅជាតំបន់អសន្តិសុខមួយបាទធំពីព្រោះកាលណាជនជាតិវៀតណាមអាចត្រួតត្រាលើដីសម្បត្តិជាច្រើនទៅហើយដីសម្បត្តិនៅទីនោះយើងចូលអត់ចោះគេអាចលាក់អាវុធបានគេអាចធ្វើអ្វីក៏បានដែរអញ្ចឹងគេផលិតគ្រឿងញៀនក៏បានគេឲ្យតំបន់នោះคล้ายទៅជាតំបន់ដែលរកលុយតាមរយៈគ្រឿងញៀនឲ្យគេដូច្នេះទីបំផុតទៅវារីកសាយភីគ្រឿងញៀនយ៉ាងធំនៅក្នុងប្រទេសកម្ពុជារបស់យើងពីតំបន់នោះយើងត្រួតត្រាអត់បានទេណាត្រួតត្រាអត់បានទេជាតំបន់ព្រៃហើយយើងអត់មានសមត្ថភាពសន្តិសុខបច្ចេកទេសអីគាត់តែសោះតាក់ទងទៅនឹងរឿងហ្នឹងអាហ្នឹងជារឿងមួយហើយប្រសិនបើមានរឿងហ្នឹងណានៅក្នុងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍជាកិច្ចសហប្រតិបត្តិការការពារជាតិហ្នឹងណាសន្តិសុខនិងការពារជាតិហ្នឹងណាឥឡូវវាដល់ចំណុចមួយដល់ចំណុចថាមិនចាំបាច់មានការប្រជុំរដ្ឋមន្ត្រីមហាផ្ទៃរដ្ឋមន្ត្រីការពារជាតិអីទេគេឲ្យមានការធ្វើសមយុទ្ធរួមគ្នាជាប្រចាំខ្ញុំមិនច្បាស់ទេថាប្រចាំឆ្នាំឬក៏ពីរឆ្នាំម្ដងឬក៏យ៉ាងម៉េចប៉ុន្តែជាប្រចាំរវាងឡាវវៀតណាមហើយនឹងខ្មែរគឺការធ្វើសមយុទ្ធនឹងមានន័យថាគេឲ្យកងទ័ពនឹងទៅធ្វើកិច្ចសហប្រតិបត្តិការគ្នាជាប្រចាំតែម្ដងដើម្បីក្នុងគោលដៅមួយថាទប់ស្កាត់បញ្ហាអសន្តិសុខនៅក្នុងតំបន់អញ្ចឹងឧបមាទេឧបមាថាគេបំផ្ទុះបានតែរឿងហ្នឹងគេអាចធ្វើបានតែគេអាចបង្កើតបញ្ហាអសន្តិសុខបានតែគ្នាគេមកគេជួយដូរគ្រឿងញៀនទៅជាទំហំធំគេប្រាលេះមួយថាឥឡូវតំបន់ហ្នឹងគ្រឿងញៀនរីកសាយភីណាថ្ងៃណាគាត់មិនទៅជាអញ្ចឹងវាអាចអញ្ចឹងណាគ្រឿងញៀនរីកសាយភីណាដូច្នេះកម្លាំងកម្ពុជាត្រួតត្រាបានទេដូច្នេះតាមរយៈកិច្ចព្រមព្រៀងហ្នឹងក្នុងគោលដៅរក្សាសន្តិសុខគេឲ្យកម្លាំងវៀតណាមមកគ្រប់គ្រងនោះគេគ្រប់គ្រងដែនដីយើងបាទឃើញទេអញ្ចឹងកុំលេងសើចឲ្យសោះកុំលេងសើចកុំលេងសើចជាមួយនឹងយុទ្ធសាស្ត្ររបស់វៀតណាមគេមិនមែនចង់បានដីយើងរបៀបដីយើងចេញមួយផ្លែតហ្នឹងបានទេវាគ្មានអាចធ្វើអញ្ចឹងបានទេគឺគេរៀបគ្រប់ល្បិចទាំងអស់ហើយបើសិនជាគេធ្វើនៅក្នុងក្របខ័ណ្ឌហ្នឹងណាយើងទុកគេអត់បានទេពីព្រោះអីដូចខ្ញុំបញ្ជាក់ចឹងភូមិសាស្ត្រតំបន់នោះព្រៃភូមិសាស្ត្រតំបន់នោះព្រៃភូមិសាស្ត្រតំបន់នោះស្មុគស្មាញហើយមែនទែនអាចរដ្ឋាភិបាលខ្មែរដឹងភូមិសាស្ត្រតំបន់នោះតិចជាងវៀតណាមទៀត
តិចជាងខាងភៀកគីវៀតណាមទៀតពីព្រោះអីភៀកគីវៀតណាមចេញចូលដល់កម្រិតចេញចូលដាំកឆារាប់ហតាទៅហើយហ្នឹងហើយមួយវិញទៀតខេត្តរបស់វៀតណាមដែលជាប់ព្រំដែនខេត្តខ្មែរយើងនៅតំបន់ហ្នឹងខេត្តវៀតណាមគេរីកចម្រើនណាស់គេរីកចម្រើនមែនទែនដូច្នេះហើយយុទ្ធឧបករណ៍និងឧបករណ៍នានាប្រសិនបើត្រូវបង្ហូរចូលក្នុងលក្ខខណ្ឌមួយគេហៅថាត្រួតត្រាកម្ពុជាត្រួតត្រាតំបន់ហ្នឹងគឺគេងាយធ្វើមែនទែនយើងទទួលគេអត់បានទេយើងទទួលគេផ្លូវណាឥឡូវយើងសួរថាយើងទទួលគេផ្លូវណាអត់មានទេមួយវិញទៀតចំណុចដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនខ្មែរយើងណាមិនមែនខ្មែរទេរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងហ្មងរដ្ឋាភិបាលហ៊ុនសែនហ្នឹងហ្មងអត់បានយកចិត្តទុកដាក់ពង្រឹងកងកម្លាំងប្រដាប់អាវុធដែលមូលដែលមានមូលដ្ឋាននៅក្បែរព្រំដែនវៀតណាមទេអត់មានទេបន្ទាយកងទ័ពខ្មែរដែលនៅប្រឈមទៅនឹងព្រំដែនវៀតណាមគឺអត់មានយកចិត្តទុកដាក់ទេយើងមើលតំបន់ខេត្តហ្នឹងតើមានការអភិវឌ្ឍទេមានការធ្វើទំនើបកម្មយោធានៅតំបន់ហ្នឹងទេអត់មានទេអត់មានការធ្វើទំនើបកម្មយោធានៅតំបន់ហ្នឹងទេធ្វើទំនើបកម្មតែកងអង្គរៈរបស់ហ៊ុនសែនហ៊ុនម៉ាណែតតែប៉ុណ្ណោះអាហ្នឹងហើយជាគ្រោះថ្នាក់អាអបិលកុំសក់ខ្ញុំមានព័ត៌មានមួយដែលអ្នកធ្វើការរកស៊ីផ្នែកដីធ្លីគាត់បានប្រាប់មកថាបងដឹងទេតំបន់ជាពិសេសរតនគិរីមណ្ឌលគិរីពួកថកែធំធំដែលជាកូនចៅរបស់ម៉ាណែតជាពិសេសម៉ាណែតហ្នឹងដីមិនតិចទេនៅរតនគិរីមណ្ឌលគិរីហើយដីទាំងអស់ហ្នឹងណាគេរងចាំតែថ្ងៃអ្នកវិនិយោគទុនរបស់វៀតណាមមកធ្វើការរកស៊ីនៅក្នុងទឹកដីខ្មែរយើងទេអញ្ចឹងហើយអាកិច្ចព្រមព្រៀងនឹងក៏ជាការអូសទាញអ្នកវិនិយោគវៀតណាមឲ្យមកទិញទឹកដីខ្មែរយើងដែរអានេះវាជាចំណុចមួយដែលមានការព្រួយបារម្ភឧបមាថាពលរដ្ឋជាម្ចាស់ទឹកដីបើកាលណាគេមកធ្វើការរកស៊ីពលរដ្ឋជាម្ចាស់ទឹកដីអាចនឹងស្រែកថាក្រុមហ៊ុននឹងយកដីខ្ញុំហើយអញ្ចឹងណាលោកគំសាប់តែនៅពេលដែលអ្នកមានអំណាចជាសិស្សម្នាក់ទៅយកដីគេក៏មិនតិចតែនៅរតនគិរីមានដីរាប់ពាន់ហិកតារាប់ម៉ឺនហិកតាប្រគល់ទៅឲ្យក្រុមហ៊ុនវិនិយោគមកនោះអត់មានពីណាស្រែកទេណាលោកគំសាប់អានឹងវាបង្ហាញថាជាពលរដ្ឋអត់ប៉ះពាល់ជាពលរដ្ឋតែតាមការពិតវាជាដីរបស់អ្នកមានអំណាចអ្នកមានលុយដែលគេទិញហើយស្រេចសម្រាប់លោករីជួលទៅឲ្យក្រុមហ៊ុនវៀតណាមអានេះជាបញ្ហាជារូបភាពដែលគេបង្វែងហ្នឹងហើយពួកអ្នកមានអំណាចដូចជាហ៊ុនសែនក្រុមគ្រួសារហ៊ុនក្បែរហ្នឹងគេទៅប្លន់ដីយកដីប្រជាពលរដ្ឋនិងយកដីរដ្ឋទុករួចទៅហើយហ្នឹងតែពេលប្រជាពលរដ្ឋមានប្រតិកម្មគេថាអាហ្នឹងមិនមែនជាក្រុមហ៊ុនរបស់វៀតណាមណាគឺតំណាងខ្មែរនិងខ្មែរតាឃើញទេហ្នឹងហើយល្បិចរបស់គេហើយវៀតណាមគេបកស្រាយថាទេអាហ្នឹងមិនមែនក្រុមហ៊ុនវៀតណាមទេគឺតំណាងខ្មែរនិងខ្មែរតាមពិតគឺខ្មែរដែលមានអំណាចហ្នឹងទៅប្លន់ដីធ្លីប្រជាពលរដ្ឋទុកឲ្យក្រុមហ៊ុនវៀតណាមមកអាហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ថាអានយោបាយសេដ្ឋកិច្ចហ្នឹងណានយោបាយសេដ្ឋកិច្ចហ្នឹងស៊ីដីយើងយ៉ាងស្រួលស៊ីដីយើងតាមរយៈការត្រួតត្រាដីសម្បត្តិដែលខ្ញុំនិយាយអំបញ្ញមិញហើយនយោបាយសេដ្ឋកិច្ចហ្នឹងស៊ីដីយើងតាមវិធីមួយទៀតគឺវិនិយោគគេហៅថាមិនមែនដីសម្បត្តិទេប៉ុន្តែការធ្វើវិនិយោគយូរអង្វែងដូចជាការដាំដើមកៅស៊ូចំការកៅស៊ូហើយយើងត្រូវពិចារណាឲ្យមែនទែនណាបងប្អូនដីសម្បត្តិចំការកៅស៊ូរបស់ពួកគេយើងសួរថាខ្មែរទៅធ្វើកម្មករប្រមាណនេះតាមខ្ញុំដឹងឲ្យលោកចាំយ៉ាងនេះកម្មករខ្មែរយើងគេមិនឲ្យនឹងជាជាប់ហ្នឹងតិចណាស់ដែលគេឲ្យជាជាប់នោះសូម្បីតែត្រឹមតែជាជាប់គេមកឲ្យផងគេឲ្យតាមតែជីកលងដើម្បីដាំកូនកៅស៊ូទេកម្មករខ្មែរណាដូច្នេះនេះជាគ្រោះថ្នាក់មែនទែនទីបំផុតទៅយ៉ាងម៉េចទីបំផុតទៅដោយប្រើរូបភាពសេដ្ឋកិច្ចបញ្ចូលជនជាតិវៀតណាមចូលមកធ្វើកម្មករឃើញទេរូបភាពសេដ្ឋកិច្ចនយោបាយប្រជាសាសចាប់ដើមអនុវត្តដែរប្រជាសាសហ្នឹងគឺការបញ្ចូលមនុស្សណាបញ្ចូលមនុស្សចូលមកកាន់តែច្រើននៅក្នុងតំបន់ហ្នឹងយល់ថា240,000ហិកតានៅក្នុងតំបន់តៃកោណអភិវឌ្ឍប៉ុន្តែបើបូកនឹងចំការកៅស៊ូបូកអីច្រើនណាស់មិនមែនតែប៉ុណ្ណឹងទេច្រើនមែនទែនដូច្នេះយើងសួរថាកម្មករវៀតណាមប្រមាណនេះមែនតិចទេហើយមិនមែនកម្មករវិលល្ងាចទេណាកម្មករមិននៅហ្មងមិនមែនវិលល្ងាចទេមិននៅហ្មងនៅចំការកៅស៊ូហ្នឹងហ្មងសូម្បីតែហ៊ុនម៉ាណែត
គាត់ទៅដល់ខេត្តក្រចេះគាត់ទៅដល់ខេត្តមួយចំនួននៅខាងនៅតំបន់ភាគឥសាននោះហើយនោះគាត់អត់ហ៊ានចូលចំការកស៊ូទេណានយោបាយរដ្ឋត្រីអត់ហ៊ានចូលចំការកស៊ូទេណាគាត់ទៅសួរពីចង្ងាយហើយចំការកស៊ូរបស់ណាទេសួរយុវជនម្នាក់ហើយគ្នាមិនហ៊ានឆ្លើយថាចំការកស៊ូនឹងរបស់វៀតណាមវាអត់គាត់ហ៊ានឆ្លើយទេហើយនយោបាយរដ្ឋត្រីខ្លួនឯងទៅដល់ចំការកស៊ូហើយហ៊ានចូលទឹកដីខ្លួនឯងសោះលោកគំសាប់តែចំណុចមួយសេដ្ឋកិច្ចខ្ញុំបញ្ជាក់រឿងសេដ្ឋកិច្ចគ្រោះថ្នាក់មួយទៀតគ្រោះថ្នាក់ហ្នឹងក្នុងស្ថានភាពបច្ចុប្បន្នគេយកកម្មកវៀតណាមមកណាប៉ុន្តែគ្រោះថ្នាក់មួយទៀតគឺដូចឡាវអញ្ចឹងឡាវមិនហ្នឹងក្រុមហ៊ុនវៀតណាមច្រើនដាក់ទុនច្រើនអីច្រើនមកគ្រប់គ្រងដីសម្បត្តិអីច្រើនចំការកស៊ូច្រើនចំការកស៊ូនៅឡាវហ្នឹងជាង30ម៉ឺនហិកតានៅខ្មែរយើងច្រើនជាងឡាវទៀតអញ្ចឹងក្រុមហ៊ុនវៀតណាមមកច្រើនខ្មែរយើងបើចង់បានការងារបើចង់បានការងារពីក្រុមហ៊ុនវៀតណាមប្រយ័ត្នដូចមេរៀននៅប្រទេសឡាវហើយមិនប្រយ័ត្នទេគឺវាមានដំណើរនោះហើយត្រូវតែចេះភាសាវៀតណាមបានគេឲ្យការងារធ្វើនេះអាហ្នឹងគឺការបញ្ចូលមនោគមវិជ្ជាវប្បធម៌បានន័យថាម៉េចបានន័យថាក្នុងរូបភាពសេដ្ឋកិច្ចអ្នកឯងចង់បានការងារធ្វើត្រូវតែរៀនភាសាវៀតណាមដល់យូរយូរទៅគេថាអ្នកឯងរៀនភាសាវៀតណាមហើយនៅក្នុងការងារអ្នកឯងត្រូវតែនិយាយភាសាវៀតណាមទីបំផុតទៅក្នុងគេហៅថាក្នុងការដ្ឋានការងារនៅខេត្តទាំងអស់ហ្នឹងនិយាយភាសាវៀតណាមទាំងអស់នឹងជាការបញ្ជ្រាបជាការបញ្ជ្រាបវប្បធម៌នយោបាយអានេះគេហៅថាធ្វើឲ្យរលាយវប្បធម៌ចូលគ្នាពីព្រោះអាភាសានេះជាផ្នែកមួយនៃវប្បធម៌ណាធ្វើឲ្យវប្បធម៌រលាយចូលគ្នាដល់យូរយូរទៅគេថាអ្នកឯងថានៅដីខ្មែរហ្មងប្រយ័ត្នគេបកស្រាយចឹងដល់ពេលរដ្ឋាភិបាលឲ្យយកថាអេអានោះពិបាកណាពីព្រោះឥឡូវហ្នឹងតំបន់ហ្នឹងមិនសូវនិយាយខ្មែរផងហ្នឹងនិយាយវៀតណាមច្រើនជាងបន្ទាប់មកបងប្អូននៅទីនោះជនជាតិភាគតិចជនជាតិដើមភាគតិចណាគាត់និយាយភាសាជនជាតិដើមភាគតិចរបស់គាត់ហើយដល់យូរយូរទៅបាត់ភាសាខ្មែរអ្នកប្រយ័ត្នកន្លែងហ្នឹងណាភាសាខ្មែរមាននៅតាមទីផ្សារអីអ្នកលក់ដូរដល់ទៅពេលទៅតាមជនបទនៅតាមតំបន់ការដ្ឋានកាងារចំការកៅស៊ូអីកន្លែងអីផ្សេងផ្សេងក្រុមហ៊ុនធ្វើកសិកម្មអីនិយាយយួនឃើញទេអាហ្នឹងប្រយ័ត្នមែនទេណាថ្ងៃក្រោយវាទៅជាមានដំណើរអញ្ចឹងឯងអាហ្នឹងដូចឡាវអញ្ចឹងឡាវសត្វថ្ងៃអញ្ចឹងអ្នកឯងចង់បានកាងារអ្នកឯងរៀនភាសាវៀតណាមនិយាយភាសាវៀតណាមណែប្រយ័ត្នណាលោកកំសត់ខ្ញុំបានទទួលព័ត៌មានច្បាស់ការមួយពីក្រុមហ៊ុនចំការកៅស៊ូនៅកំពង់ធំលោកកំសត់មានប្រសាសន៍មួយនេះតាមត្រូវហើយខ្មែរយើងគេឲ្យតែជីកអំឡុងអាជីកអំឡុងហើយគេអត់ឲ្យលុយទៀតណាលោកកំសត់ជីកអំឡុងហើយធ្វើការយួនអត់ឲ្យលុយអត់ឲ្យលុយតែពួកគាត់ធ្វើម៉េចពួកគាត់ឈប់ធ្វើការនៅទីនោះមករកការងារផ្សេងដល់ពេលពួកគាត់ឈប់ធ្វើការនៅទីនោះមករកការងារផ្សេងអ្នកណាធ្វើការងារជំនួសគាត់គឺយួនអាហ្នឹងគេវាជារបៀបដេញម្ចាស់ទឹកដីចេញតាមរយៈសេដ្ឋកិច្ចវិញដែរលុបបណ្ដេញចេញពីព្រោះកាលណាមានរឿងអយុត្តិធម៌ប្រជាពលរដ្ឋគាត់មិនគិតថាគាត់ត្រូវនៅទីហ្នឹងដើម្បីការពារដីខ្មែរទេគាត់មិនគិតអញ្ចឹងទេបាទព្រោះជីវភាពរបស់គាត់កាពះរបស់គាត់គ្មានអីសម្រាប់ជ្រកទេមិនអញ្ចឹងទេគាត់ទៅរកជីវភាពរបស់គាត់ហើយគាត់ត្រូវចេញពីកន្លែងហ្នឹងចេញច្រើនទៅគេនៅអានឹងហើយគេអុកឡុកគេអុកឡុកគ្រប់និយាយរួមវិធីក្នុងការឈ្លានពានហ្នឹងគឺថាគេអុកឡុកឲ្យយើងហ្នឹងมันអាចរស់នៅលើដីយើងបានស្រួលហ្មងហើយដល់ពេលគេអុកឡុកអញ្ចឹងដល់ពេលគេដីអុកឡុកទៀតទេគៀបយកហ្មងហ្នឹងហើយគេថាដីអត់បាត់ទេបាត់តែម្ចាស់តាច្បាស់ហើយដីនេះមកខែហ្នឹងប្រហែលហ្នឹងតែប៉ុណ្្នឹងដែរតែវាអត់មានបាត់ដំណាំទេហ្នឹងហើយតែគាត់ថាម្ចាស់មិនមែនយើងបាទនៅកម្ពុជាក្រោមអញ្ចឹង21ខែរបស់យើងដល់21ខែតាបាទពីណាក៏ដឹងថាកម្ពុជាក្រោមបាទប៉ុន្តែម្ចាស់វាមិនមែនជាពលរដ្ឋលោកកឹមសុខសំណួរចុងក្រោយចាស់ពីព្រោះពេលវេលាដល់យើងនឹងអាចជជែកគ្នាបន្តបន្ទាប់នៅសប្តាហ៍ក្រោយៗទៀតខ្ញុំចង់សូមការពន្យល់អំពីកិច្ចព្រមព្រៀងឬក៏ការគ្រប់គ្រងពីកិច្ចសហប្រតិបត្តិការក្នុងតាមរយៈសភាលោកកឹមសុខសូមពីព្រោះក្នុងកិច្ចព្រមព្រៀងនេះគឺវាមានចំណុចតាំងពីសន្តិសុខទាំងដូចថាវាច្រើនចំណុចហើយរហូតទៅដល់ការគ្រប់គ្រងតាមរយៈនៃសភាអញ្ចឹងខ្ញុំសូមការបកស្រាយពន្យល់បន្ថែមបន្តិចថាតើវាមានហានិភ័យរបៀបបែបណាបើសិនជាអានយោបាយឆ្លៀនពៀនតាមរយៈសភានឹងបាទ
ខ្ញុំចង់បញ្ជាក់មុននឹងដល់សភាខ្ញុំចង់បញ្ជាក់រឿងមួយទៀតរឿងសេដ្ឋកិច្ចពីព្រោះឥឡូវនឹងរដ្ឋាភិបាលនឹងកំពុងតែនិយាយដល់រឿងសេដ្ឋកិច្ចបងប្អូនប្រយ័ត្នប្រយ័ត្នល្បិចមួយទៀតហ៊ុនសែនហ៊ុនម៉ាណែតអត់ខ្វល់ពី EBA GSP ទេឡើយនឹងគាត់ថាក្រោយក្រោះទៅប្រយ័ត្នដូចឡាវទីបំផុតទីផ្សាររបស់ឡាវទីផ្សាររបស់ឡាវមានតែវៀតណាមរាល់ថ្ងៃហ្នឹងទីផ្សារកៅស៊ូទីផ្សារឈើទីផ្សារកសិកម្មអីដឹកទៅតែវៀតណាមវាអត់មានទៅណាផ្សេងក្រៅពីប៉ុណ្្នឹងហើយទៅចិនឃើញទេប្រយ័ត្នខ្មែរយើងវាចូលទៅដល់ដំណាក់កាលហ្នឹងគឺថាលោកហ៊ុនសែននឹងធ្វើនយោបាយអស់ឡងទាំងអស់ទីផ្សារកសិកម្មយើងអត់មានរីចម្រើនអីទេទីបំផុតទៅក្រៅតែពីដឹកទៅថៃដឹកទៅវៀតណាមហើយវៀតណាមអុកឡុកតាមចិនហើយសូម្បីតែកៅស៊ូរបស់យើងក្នុងមួយឆ្នាំមួយឆ្នាំមិនតិច100លានដុល្លារណា500លានដុល្លារយ៉ាងតិចបើសិនដល់យើងធ្វើឲ្យបានត្រឹមត្រូវលឹះនឹងផងខ្ញុំថាកៅស៊ូខ្មែរណាលោកចាំចាននេះបើដឹកនាំត្រឹមត្រូវមិនក្រោម1000លានដុល្លារទេយើងអាចខ្លាយដូចជាអ្នកមានបានយ៉ាងស្រួលក៏ប៉ុន្តែវៀតណាមប្រមូលផលពីកៅស៊ូនឹងទាំងអស់ដូច្នេះទាំងនៅឡាវឡាវបច្ចុប្បន្នកៅស៊ូដូចជាទីផ្សាររបស់វៀតណាមអញ្ចឹងហើយខ្មែរយើងបច្ចុប្បន្នក៏អញ្ចឹងដែរហៀទៅចិនខ្លះហៀទៅថៃខ្លះប៉ុន្តែភាគច្រើនគឺវៀតណាមនេះអាកន្លែងហ្នឹងអាកន្លែងហ្នឹងដែលគេធ្វើឲ្យយើងពិបាកមែនទែនហើយទីបំផុតទៅគេស្រូបយកផលប្រយោជន៍ពីវិស័យកសិកម្មកសិឧស្សាហកម្មនៅប្រទេសកម្ពុជាយើងទាំងអស់នឹងធនធានធម្មជាតិហូរចូលទៅវៀតណាមកន្លែងហ្នឹងមួយដែលយើងត្រូវប្រយ័ត្នឲ្យមែនទែនហើយកាលណាអាទំនិញទីផ្សាររបស់គេខ្លាយទៅជាទីផ្សារទំនិញរបស់យើងគេអុកឡុកយើងបានតាមចិត្តដូចតែយើងរាល់ថ្ងៃអញ្ចឹងស្រូវអង្ករអីគេអុកឡុកបានតាមចិត្តកន្លែងហ្នឹងហើយដែលយើងចាប់ផ្ដើមនៅក្រមអាណានិគមរបស់គេតាំងពីសេដ្ឋកិច្ចពាណិជ្ជកម្មហើយទីបំផុតទៅគេយកយើងបានយ៉ាងស្រួលណាប្រយ័ត្នឲ្យមែនទែនណានិយាយលោកខ្ញុំសុកមុននឹងបន្តទៅសំណួរឬក៏បន្តទៅសំណួររឿងសភាខ្ញុំសូមបន្ថែមបន្តិចទេពីភាពខុសគ្នាអំពីសេដ្ឋកិច្ចពីរឿង GSD ក៏ដូចជា EBA ហ្នឹងតាមការពិតទៅលោកខ្ញុំសុកយើងទាំងអស់គ្នាដឹងហើយថា GSD ឬក៏ EBA គឺជាជំនួយឬក៏គឺជាកញ្ចប់ថវិកាច្រើនប៉ុន្តែទាំងសហគមន៍អឺរ៉ុបទាំងអាមេរិកគេអត់យកពលរដ្ឋគេទៅធ្វើការនៅស្រុកខ្មែរទេប៉ុន្តែវៀតណាមគឺខុសគ្នាបើគេចូលទីផ្សារមកហើយគឺគេបញ្ជូនពលរដ្ឋគេមកធ្វើជាចៅហ្វាយធ្វើជាថកែនៅក្នុងប្រទេសកម្ពុជាណែអាហ្នឹងហើយដែលជាបញ្ហាដែលយើងត្រូវគិតខ្លាំងខ្លាយមែនទែនពីព្រោះពលរដ្ឋខ្មែរយើងណាជាងកាលគេថាយើងទៅតាំងតែងអីពេកគេចូលមកធ្វើការរកស៊ីដើម្បីឲ្យប្រជាពលរដ្ឋយើងមានជីវភាពធូរធារដែរតើតែយើងចង់ឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារហើយណាអញ្ចឹងកាលណាយើងមានកំណត់អញ្ចឹងអាការបញ្ចូលអាជីវកម្មរបស់គេចង់និយាយថាការបញ្ចូលអាជីវកម្មរបស់វៀតណាមមកនៅក្នុងប្រទេសកម្ពុជាឲ្យធ្វើការរកស៊ីត្រឹមត្រាខ្មែរហ្នឹងវាបានងាយហើយពីព្រោះអីពីព្រោះយើងត្រូវការការរស់នៅសមរម្យដែរប៉ុន្តែបើសិនជាគាត់ប្រៀបធៀបអំពីការជ្រៀតចូលដែលមានហានិភ័យសម្រាប់ប្រទេសជាតិរវាង GSD រវាង EBA ហើយនិងអាជីវករវៀតណាមអាជីវករវៀតណាមគ្រោះថ្នាក់សម្បើមកដោយលោកកឹមសុខមានប្រសាសន៍មិនចឹងទីបំផុតគេធ្វើយកកម្មយកបរតកម្ពុជាយកប្រទេសកម្ពុជាធ្វើជាអាណានិគមណាជំនួយរបស់គេណាបាទនៅអាមេរិកនៅអឺរ៉ុបកម្មវិធីអនុគ្រោះពន្ធរបស់អាមេរិកនិងអឺរ៉ុបនៅប្រទេសកម្ពុជាគេហៅថាជំនួយមនុស្សធម៌ខាងផ្នែកសេដ្ឋកិច្ចគឺគេជួយយើងឲ្យចំណេញគេអត់លុបលន់អ្វីយើងទាំងអស់គេត្រូវបញ្ចូលមនុស្សមកធ្វើការនៅស្រុកខ្មែរទេគេត្រូវការតែម្យ៉ាងគាត់គឺគេត្រូវការឲ្យយើងគោរពរដ្ឋធម្មនុញ្ញខ្លួនឯងដើម្បីកុំឲ្យបង្កការលំបាកដល់គេពីព្រោះអីបើយើងគោរពរដ្ឋធម្មនុញ្ញខ្លួនឯងយើងអាចព្យាក្រឹតទៅមិនបង្កការលំបាកដល់គេតែប៉ុណ្ណឹងទេយើងធ្វើតែប៉ុណ្ណឹងបានក៏គោរពសិទ្ធិកម្មករទៅគឺគេសុវ័យនឹងទទួលទិញយកជំនួយរបស់វៀតណាមជំនួយរបស់ក្រុមហ៊ុនវៀតណាមមិនមែនមានន័យថាយើងពិតជាមិនឲ្យវៀតណាមមករស់ស៊ីស្រុកយើងទេមិនមែនចុងទេក៏ប៉ុន្តែបញ្ហានៅត្រង់ថាយើងត្រូវមើលឲ្យច្បាស់ថាការដាក់ទុនរបស់វៀតណាមមករស់ស៊ីអីមិនមែនឲ្យវៀតណាមមកប្លន់ដីធ្លីមិនមែនឲ្យវៀតណាមមកកាប់ឈើចុងទេមករស់ស៊ីត្រឹមត្រូវដូចគេមកដាក់វិនិយោគទុនចូលមកដាក់ទុនចូលមកមករស់ស៊ីមកត្រឹមត្រូវមករស់ស៊ីមកក៏ប៉ុន្តែមិនមែនដាក់ទុនមកឲ្យបង្ហូរមនុស្សចូលចុងទេមានន័យថាត្រូវគោរពតាមនៅគោលការណ៍នៃការរស់ស៊ីត្រឹមត្រូវតាមច្បាប់ពាណិជ្ជកម្ម
ច្បាប់រួមសេដ្ឋកិច្ចដូច្នេះហើយមិនអាចចិត្តថាឲ្យតែគេវល់វិនិយោគយើងចិត្តទទួលទេមិនមែនចឹងទេនៅស្រុកណាក៏គេមិនធ្វើអញ្ចឹងដែរគេត្រូវមើលទៀតណាជាពិសេសប្រទេសដែលមានមហាចតាឈានពាននៅលើពិភពលោកនោះគឺគេបារម្ភខ្លាំងណាស់សូម្បីតែនៅអឺរ៉ុបនេះក៏ដោយអ្នកជំនួញរុស្ស៊ីគេបារម្ភណាគេមិនចិត្តឲ្យទេណាគេពិនិត្យមើលលក្ខខណ្ឌគេពិនិត្យមើលគោលការណ៍គោលដៅឲ្យប្រទេសរបស់គេប្រទេសនីតិរដ្ឋត្រឹមត្រូវផងមិនចិត្តរំលោភបំពានបានផងគេពិនិត្យណាដូច្នេះត្រូវប្រយ័ត្នប្រយែងមែនទែននិយាយពីសភារឿងសភានេះវាមានគោលដៅខ្ញុំមើលទៅអ្វីដែលខ្ញុំចង់រំលឹកបងប្អូនណាសូមបងប្អូនពិចារណាបើកិច្ចព្រមព្រៀងតំបន់ត្រីកោណអភិវឌ្ឍជាកិច្ចព្រមព្រៀងត្រឹមតែអភិវឌ្ឍសេដ្ឋកិច្ចពាណិជ្ជកម្មណាបងប្អូនពិចារណាទៅមើលវាចាំបាច់អីទៅដល់មានកិច្ចព្រមព្រៀងសភាបងប្អូនពិចារណាកិច្ចព្រមព្រៀងពាណិជ្ជកម្មអាណាទៅដល់មានកិច្ចព្រមព្រៀងសភាទៀតតើចាំបាច់អីត្រូវមានកិច្ចព្រមព្រៀងសភាឧបមាថាបើសិនជាមុខជំនួយនោះវាធំពេកវាត្រូវឆ្លងកាត់សភាគឺសភានៃប្រទេសនីមួយនីមួយត្រូវទទួលខុសត្រូវរៀងៗខ្លួនតាសភាកម្ពុជាត្រូវទទួលខុសត្រូវថាអនុម័តឲ្យធ្វើឬមិនឲ្យធ្វើតាមិនចាំបាច់អីមានកិច្ចព្រមព្រៀងសភារួមហើយលោកចាំចានេះឥឡូវតាមដានមើលទេនៅឡាវប្រយ័ត្នដូចនៅឡាវនៅឡាវអគាររដ្ឋបាលរបស់រដ្ឋទាំងអស់វៀតណាមចំណាយលុយរាប់រយលានដុល្លារប្រហែលជាង300លានដុល្លារទៅឲ្យសង់ឲ្យសង់អគារសភាឲ្យទៀតនៅស្រុកខ្មែរយើងក៏ឥឡូវហ្នឹងគេកំពុងតែសង់អគារសភាសង់អគាររដ្ឋបាលរបស់សភាថែមទៀតណាប្រហែល25លានដុល្លារណាហើយសួរតាណាជួយវៀតណាមជួយយើងគិតមើលសុកសុកវៀតណាមទៅជួយសង់អគារសភារហូតដល់25លានដុល្លារយើងគិតមើលទៅមើលតើគេមានទិសដៅអីដែលចំណាយលុយ25លានដុល្លារសង់អគារសភាគោលដៅរបស់គេគឺសភារួមសភារួមហើយបើកាលណាមានសភារួមបងប្អូនមានន័យថាម៉េចឯងពាក្យថាសភានេះគឺក្របខ័ណ្ឌច្បាប់អ្នកអនុម័តច្បាប់អ្នកកំណត់ច្បាប់សភារួមមានន័យថាម៉េចគ្រប់គ្រងច្បាប់រួមហើយតើការអភិវឌ្ឍសេដ្ឋកិច្ចពាណិជ្ជកម្មឯណាទៅគ្រប់គ្រងច្បាប់រួមអើយមិនត្រូវប្រទេសមួយមួយត្រូវមានច្បាប់ផ្សេងផ្សេងគ្នាមិនអត់អានោះគោលដៅរបស់គេឥឡូវមិនមែនទេឥឡូវមិនទាន់ទេប៉ុន្តែគោលដៅរបស់គេគឺអញ្ចឹងហើយបងប្អូនពិចារណាហេតុអីបានមកត្រូវសង់សភាឲ្យខ្មែរ25លានដុល្លារទៀតសភាអគាររដ្ឋបាលគេប្រាពាក្យថាអគាររដ្ឋបាលប៉ុន្តែខ្ញុំមើលទៅវាទំនងជាគេមើលឃើញថាអគារសភាបច្ចុប្បន្នហ្នឹងបើប្រជុំសភាឥណ្ឌូចិនហ្នឹងប្រហែលជាដាក់មិនចុះដូចខ្ញុំធ្លាប់ឧទាហរណ៍ជាមួយលោកចាំចាននេះពីដើមមកអញ្ចឹងវៀតណាម100លានអ្នកឯងបើសិនជា20លានអ្នកគេកំណត់ថា20លានអ្នកសមាជិកសភាមួយវៀតណាម500លានសំទុប500អ្នកឯងខ្មែរយើង7 10លានអ្នកបានតែ30សំទុបបានតែ85អ្នកទេហើយបើឡាវវិញ7លានអ្នកហ្នឹងបានតែ35អ្នកទេឡាវបូកខ្មែរ120នោះហើយវៀតណាមឧទាហរណ៍ណាតាមរូបមន្តហ្នឹងវៀតណាម500បាត់ហើយវៀតណាមអនុម័តអីចឹងអញ្ចឹងបានន័យថាច្បាប់ច្បាប់គ្រប់គ្រងអានូចិនហ្នឹងកម្ពុជាវៀតណាមឡាវហ្នឹងច្បាប់នៅក្រោមការត្រួតត្រារបស់វៀតណាមទាំងអស់ហើយយើងពិចារណាទៅមើលតើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មឯណាទៅដល់ធ្វើដល់កម្រិតហ្នឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មបើនិយាយអំពីក្របខ័ណ្ឌខ្មែរយើងគឺត្រូវតែឆ្លងកាត់ក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មត្រូវពិភាក្សាតាមរយៈក្រសួងការបរទេសក្នុងករណីខ្លះហើយពិភាក្សាតាមរយៈក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC វាអស់ហើយគម្រោងណាធំត្រូវឆ្លងកាត់សភាខ្មែរអនុម័តឲ្យធ្វើឬមិនឲ្យធ្វើតែប៉ុណ្ណាមូលហេតុអីត្រូវឆ្លងកាត់សហប្រតិបត្តិការរហូតដល់សភារួមទៀតណានេះអាហ្នឹងគឺជានយោបាយដែលគេបោះសន្ទូចទៅមុខរួចទៅហើយគេថានេះថ្ងៃក្រោយត្រូវគ្រប់គ្រងបែបនេះហើយមួយវាទៀតខ្ញុំរំលឹកបងប្អូនមិនត្រឹមតែសភាទេតាំងពីការគ្រប់គ្រងរដ្ឋបាលបងប្អូនមើលទៅមើលបងប្អូនទៅសួរហ៊ុនសែនហ៊ុនម៉ាណែតឡើងវិញទៅសួររដ្ឋបាលពួកគាត់ឡើងវិញអាឡូវហ្នឹងមិនមែនត្រឹមតែអីកិច្ចព្រមព្រៀងសេដ្ឋកិច្ចពាណិជ្ជកម្មទេគេមានតែកិច្ចព្រមព្រៀងអ្នកចំនួនក្រោយកិច្ចសហប្រតិបត្តិការអ្នកចំនួនក្រោយកិច្ចព្រមព្រៀងអាជ្ញាធរមូលដ្ឋានអាជ្ញាធរមូលដ្ឋានណាមានទាំងស្រុកទៀតថ្នាក់ស្រុកទៀតថ្នាក់ខេត្តទៀតអាជ្ញាធរមូលដ្ឋានកិច្ចព្រមព្រៀងនិយាយរួមអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងរដ្ឋាភិបាលរហូតដល់សភាអានោះប្រព័ន្ធឡើងរាល់ថ្ងៃលើកំសាប់អញ្ចឹងបាទ
ហើយកិច្ចប្រំពៃអាចទៅបងប្អូនគិតថាជាកិច្ចប្រំពៃពាណិជ្ជកម្មវាមិនមែនទេមានកិច្ចប្រំពៃពាណិជ្ជកម្មណាអញ្ចឹងដូចជាបងប្អូនណាប្រយ័ត្នចាញ់បោកគេណាហើយខ្ញុំមើលឃើញចរន្តសប្តាហ៍ថ្ងៃអូយចរន្តនាំគ្នាគោះកងទូងស្គរនៅតាមតំបន់នឹងប្រើប្រសង់ប្រើក្មេងៗឲ្យទៅនិយាយឲ្យទៅបញ្ចាច់បញ្ចាខ្ញុំថាធ្វើបែបហ្នឹងរលាជាតិឆាប់ធ្វើបែបហ្នឹងធ្វើបែបហ្នឹងគឺធ្វើឲ្យរលាជាតិឆាប់មែនទេប៉ុន្តែខ្ញុំនិយាយចុះក្រោយប្រមាណម៉ាត់ចុះឃើញខ្ញុំឃើញវីដេអូផុសមួយឃើញព្រះអង្គចន្ទមនីលោកនិមន្តទៅតំបន់ត្រីកោណអភិវឌ្ឍនិមន្តទៅធម្មតាទេលោកទៅតាមតែគេគូសផ្លូវអីដែរឲ្យនិមន្តនេះមិនទៅដើរតាមផ្លូវព្រះអង្គចង់ទៅទេប៉ុន្តែមានវីដេអូមួយខ្ញុំភ្លេចសេវទុកស្រាប់តែព្រះអង្គទៅដល់កន្លែងណាមួយនោះស្រាប់តែប្រជាពលរដ្ឋប្រាប់ថានោះអឺដីកណានៅនោះឥឡូវយួនយកបាត់ហើយគេអត់ចាំយកទៅផងឃើញមានអ្នកយកខ្លួនដែរប៉ុន្តែប្រហែលជាលុបបាត់ឬក៏មិនដឹងទៅដីកណានៅនោះណាឥឡូវយួនយកបាត់ហើយខ្ញុំស្ដាប់ទៅអូសង្វាយមែនទេសង្វាយហើយបែរទៅជាប្រើលោកឲ្យមកបក់ផ្លិតទៅតាមផ្លូវអានោះគឺជារឿងដ៏គួរឲ្យសង្វេគសម្រាប់ជាតិយើងក្នុងពេលបច្ចុប្បន្ននេះដែលយើងមើលឃើញច្បាស់ថាគេកំពុងតែយកស្រុកយើងហើយស្រាប់តែយើងឯទៅនាំគ្នាពង្រួមប្រជាពលរដ្ឋថែមទៀតហើយរឿងមួយទៀតខ្ញុំសង្វេគមែនទេនៅលោកឆ្នាំនេះរឿងមួយទៀតប្រជាពលរដ្ឋបាត់ដីប្រជាពលរដ្ឋរងអយុត្តិធម៌ប្រជាពលរដ្ឋទាមទារឲ្យដោះស្រាយបែរទៅប្រាប់ប្រជាពលរដ្ឋទៅរៀនសិនខ្ញុំប្រាប់ថាអោអស់លោកបញ្ញវន្តហើយដល់ពេលវក់នឹងពាក្យថារៀនពេករៀននឹងល្អហើយប៉ុន្តែម្នាក់ដល់ពេលវក់នឹងពាក្យថារៀនពេកទៅប្រាប់ឲ្យប្រជាពលរដ្ឋរៀនសិនអត់មើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញគេប្រាប់ថាពួកខ្ញុំឆ្ងល់ណាអត់មើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញប្រាប់ថាពេលដែលប្រជាពលរដ្ឋទាមទារតវ៉ារឿងអយុត្តិធម៌ឬអីក៏ដោយត្រូវអង្គការរដ្ឋដោះស្រាយមិនមែនប្រាប់ឲ្យប្រជាពលរដ្ឋទៅរៀនសិនទេប្រជាពលរដ្ឋទៅរៀនសិនយ៉ាងម៉េចអត់មើលរដ្ឋធម្មនុញ្ញទេអញ្ចឹងបាទនិយាយដោយគ្មានមនសិការក្នុងការការពារជាតិណាបិជាប្រដ្ឋបាត់ដីនៅតាមរូបដែរបាត់ដីជាក់ស្ដែងឲ្យគាត់រៀនសិនណ៎មិនហើយបិជាប្រដ្ឋអត់ប្រាប់ឲ្យដល់ដោះស្រាយគេផ្លំដីធ្លីគាត់គេផ្លំដីធ្លីគាត់ជាក់ស្ដែងហើយគាត់រៀនសិនណ៎មិនបាត់ពិសោធន៍របស់គាត់គាត់និយាយតាមបាត់ពិសោធន៍អស់លោកបណ្ឌិតបញ្ញវន្តអស់ហ្នឹងអត់គិតណាអត់គិតមកចំណុចអត់គិតថាខ្លួនឯងរៀនបណ្ឌិតដល់កម្រិតណាក៏ដោយប៉ុន្តែបើនិយាយអំពីបញ្ហាទឹកដីព្រំដែនណាទោះបីជាអ្នកឯងទៅដោះស្រាយបញ្ហាទឹកដីព្រំដែនក៏ដោយអ្នកឯងត្រូវតែរៀនពីបិជាប្រដ្ឋនៅតំបន់ទឹកដីព្រំដែនហ្នឹងរៀនយ៉ាងម៉េចពីមុនដូនតាយើងគ្រប់គ្រងកន្លែងណាឥឡូវគេយកកន្លែងណាត្រូវតែសួរប្រជាពលរដ្ឋមិនសួរប្រជាពលរដ្ឋគ្មានអ្នកណាទៅដឹងទេអត់មានបណ្ឌិតឯណាទៅប្រមាលមើលដឹងក្រៅតែពីសួរប្រជាពលរដ្ឋទេដូច្នេះមិនមែនប្រជាពលរដ្ឋត្រូវតែរៀនពីបណ្ឌិតគ្រប់តែរឿងទេរៀនបានបណ្ឌិតល្អហើយប៉ុន្តែត្រូវប្រើខួរក្បាលហើយស្ដាប់ប្រជាពលរដ្ឋផងរៀនពីប្រជាពលរដ្ឋនៅរឿងដែលគួរតែរៀនផងក៏មកប្រជាពលរដ្ឋនាំគ្នាទៀនទារឿងអយុត្តិធម៌ឲ្យដោះស្រាយបញ្ហាដីធ្លីឲ្យដោះស្រាយបញ្ហាព្រំដែនឲ្យប្រជាពលរដ្ឋទៅរៀនសិនខ្ញុំឆ្ងល់ឯងអស់លោកហើយអស់លោកដល់ម្លឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសិនចុះអេដូចកន្លងមកហើយណាខ្ញុំជាបណ្ឌិតមុននឹងលោកឯងរិះគន់ខ្ញុំលោកឯងរៀនឲ្យបានជាបណ្ឌិតសិនណាវាជារឿងផ្លែកផ្លែកនៅក្នុងប្រទេសយើងអត់ទៅរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញគេនិយាយពីសិទ្ធិពលរដ្ឋហើយបើគេនិយាយពីអង្គការរដ្ឋវិញគេនិយាយពីកាតព្វកិច្ចគេមិននិយាយពីសិទ្ធិទេកាតព្វកិច្ចអស់ស្រ័យជូនពលរដ្ឋរឿងពីរហ្នឹងបែកចែកគ្នាមិនច្បាស់សម្រាប់បណ្ឌិតខ្លះគាត់បែកចែកគ្នាអត់ច្បាស់ក្នុងប្រព័ន្ធប្រជាធិបតេយ្យគេនិយាយរឿងពីរធំសិទ្ធិបរដ្ឋនិងកាតព្វកិច្ចរបស់រដ្ឋឬក៏អ្នកដឹកនាំរដ្ឋហើយការដែលត្រូវអនុវត្តនឹងអនុវត្តដោយគ្មានការរើសអើងដោយឯករាជ្យដោយស្មើភាពគ្នាណាសិទ្ធិរបស់ប្រជាពលរដ្ឋបើប្រជាពលរដ្ឋមានសិទ្ធិទាមទារនៅពេលគាត់រងអយុត្តិធម៌ដល់តែពេលអង្គការរដ្ឋឬមេដឹកនាំរដ្ឋមិនមានណាខ្ញុំមានសិទ្ធិមិនស្ដាប់មិនទេអត់ចឹងទេណាអង្គការរដ្ឋអត់មានប្រាប់ពាក្យថាខ្ញុំមានសិទ្ធិមិនស្ដាប់ដោយហ៊ុនម៉ាណែតទេហ៊ុនម៉ាណែតគាត់ថាម៉េចគាត់ថាគាត់ស្ដាប់អ្នកនៅក្រៅប្រទេសនឹងស្ដាប់ទៅគាត់សើចសប្បាយលេងគាត់មិនខ្វល់ទេខ្ញុំគោរពធម្មនុញ្ញការណាជានាយករដ្ឋមន្ត្រីមិនអាចប្រើពាក្យថាខ្ញុំមានសិទ្ធិមិនស្ដាប់មិនទេនាយករដ្ឋមន្ត្រីមានកាតព្វកិច្ចដោះស្រាយ
ប៉ុណ្ណឹងនឹងបែងចែកយ៉ាងច្បាស់ណាសិទ្ធិនឹងគឺសិទ្ធិប្រជាពលរដ្ឋចំណែកឯអង្គការរដ្ឋនិងអ្នកដឹកនាំរដ្ឋគឺកាតព្វកិច្ចដោះស្រាយបងប្អូនណាកាលណាមេដឹកនាំណាម្នាក់ទៅប្រាប់បងប្អូនថាគេមានសិទ្ធិស្ដាប់ឬមិនស្ដាប់កុំអស់ឆ្នោតឲ្យសោះកុំគាំទ្រឲ្យសោះមេដឹកនាំនឹងអត់យល់អំពីការគ្រប់គ្រងទេបើទោះបីជាគាត់ឧបមាថាគាត់និយាយមកដោយគាត់មិនមានចេតនាទេចុះក៏គាត់មិនយល់អំពីការគ្រប់គ្រងដែរពីព្រោះការគ្រប់គ្រងអត់មាននិយាយអំពីសិទ្ធិរបស់អ្នកដឹកនាំថាអ្នកឯងត្រូវស្ដាប់មិនស្ដាប់ទេមិនមែនទេគឺមានកាតព្វកិច្ចត្រូវតែដោះស្រាយមកដោះស្រាយឲ្យសមរម្យឲ្យយុត្តិធម៌បាទអរគុណណាស់លោកកំសុកដោយសារពេលវេលានៃការផ្សាយរបស់យើងបានមកដល់ណាលោកកំសុកមានអីបន្ថែមមុននឹងបិទកម្មវិធីនៃការផ្សាយនេះទេអញ្ជើញខ្ញុំចង់និយាយរឿងមួយចុងក្រោយហ្នឹងគឺរឿងវប្បធម៌យើងមិនយើងនិយាយរណសេសេដ្ឋកិច្ចរណសេប្រជាសាសរណសេសន្តិសុខរណសេច្បាប់ទម្លាប់ការទូតនេះនៅរឿងវប្បធម៌មួយទៀតបងប្អូនណាឥឡូវនឹងច្បល់មែនទេណាឥឡូវចូលដល់របៀបគេហៅថាធ្វើឲ្យច្បុកច្បល់ក្នុងនយោបាយឬរណសេវប្បធម៌និយាយមកអប់រំមួយអប់រំឥឡូវគេដាក់ភាសានៅសកលវិទ្យាល័យណាបងប្អូនដឹងហើយភាសាវៀតណាមមួយវិញទៀតគឺវិស័យអប់រំដែរគឺគេប្រាកូនក្មេងក្មេងអត់ដឹងអីសោះខ្ញុំកោតថាមិនដឹងយកគូក្បាលអីទៅគិតណាតើធ្វើអញ្ចឹងប្រើកូនក្មេងឲ្យទៅអានកូនក្មេងទូទូអាយុក្មេងៗ6 7ឆ្នាំបឋមសិក្សាថ្នាក់ទី1ទី2ខ្ញុំមើលទី1ទី2ទី3អស់ហើយអ្នកអានហ្នឹងប្រហែលជាទី3តាមើលមិនលើពីទី3ទេទៅអានគម្រោង CLV DTA កុំណាទៅដឹង CLV DTA នោះហ៊ុនម៉ាណែតដបងអត់ដឹងផងនោះហ៊ុនម៉ាណែតនិយាយថ្លៃសន្តរកថាដបងអត់ដឹង CLV DTA ផងនោះខ្ញុំស្ដាប់ណាខ្ញុំតាមដានស្ដាប់ណាដល់ពេលក្រោយមកតាមពិតគាត់ឡើងនាយករដ្ឋមន្ត្រីគាត់មានដឹងអីសោះណាដល់ក្រោយមកប្រហែលជាគាត់ត្រូវទទួលខុសត្រូវក្នុងការឆ្លើយបំភ្លឺដែរបានគាត់ទៅសិក្សាទៅបានដឹង CLV DTA ណាហើយគាត់មកទូចអាយុបឋមសិក្សាថ្នាក់ទី1ទី2ទី3ដល់និយាយ CLV DTA ងាប់សូម្បីតែប្រជាពលរដ្ឋក្នុងពេលបច្ចុប្បន្នហ្នឹងអ្នកខ្លះសិក្សានិស្សិតមួយចំនួនហ្នឹងគាត់សួរខ្ញុំថាចុះ DTA អីគាត់មិនដឹងនឹង DTA ហ្នឹងផងគាត់ដឹង CLV ក៏មិនដឹងគាត់មិនដឹងថា DTA ហ្នឹងផង Development Triangle Area គាត់អត់ដឹងផងហើយឲ្យគាត់មកទូចទៅប្រកាសគ្រប់គ្រងគម្រោង CLV DTA ខ្ញុំចេះតែថាអឺសង្គមកម្ពុជាខ្ញុំហ្មងមិនក៏ពង្វក់ដល់ម្លឹងខ្មែងអត់ដឹងអីសោះអានឹងរំលោភច្បាប់ពីព្រោះក្នុងច្បាប់ក្នុងកតិកាសញ្ញាសេចក្តីប្រកាសជាសកលរបស់អង្គការសហជីវជាតិអនុសញ្ញាអីណាក្មេងគឺត្រូវតែនិយាយស្រួលស្ដាប់ចិញ្ចឹមគាត់ផ្ដល់ការអប់រំដល់គាត់អភិវឌ្ឍគាត់ឲ្យរីកចម្រើនដល់ល្អបំផុតមិនមែនទៅពង្វក់គាត់អញ្ចឹងទេហើយបើនិយាយអំពីស្រីទាំងក្មេងខ្ញុំកាន់តិចអាទង្វើនឹងខ្ញុំមើលទៅដូចជាខ្ញុំមិនដែលឃើញការ៉េខាងជើងធ្វើដល់នឹងដែរទេនិយាយឲ្យការប៉ះទៅណាមិនទាន់ឃើញមែនតាឃើញប្រជាពលរដ្ឋអីទៅយំអោបពេលដែលកឹមជនអង្គឡើងអីចឹងយើងឃើញណាប៉ុន្តែបើថាឲ្យពង្វក់ក្មេងទៅបង្កប់ក្មេងបញ្ជាក្មេងឲ្យធ្វើវីដេអូគ្រប់ត្រួតពួកឯណានិយុកសាលាកាន់មេក្រូស្រែកឲ្យក្មេងស្រែកតាមដូចជាអត់ទាន់ដល់ផ្នែកនឹងទេលោកចាំចានីអារឿងដែលខ្ញុំអស់សំណាយមែនតើខ្ញុំមិនចង់បកស្រាយអីជ្រុលណាខ្ញុំអស់សំណាយនៅព្រោះម៉េចពួកសិល្បករសិល្បករនីទាំងហ៊ុនសែនហ្នឹងបើឲ្យគាត់និយាយជាសាធារណៈហ្នឹងមិនសួរនិយាយអា CLV DTA ហ្នឹងមិនត្រូវជុំផងហ៊ុនសែនហ្នឹងមិនចាំបាច់និយាយអ្នកណាទេតាហ៊ុនសែនហ្នឹងឲ្យគាត់ចេញទៅនិយាយគាត់និយាយភាសាខ្មែរគម្រងតំបន់ត្រីកោណអភិវឌ្ឍហ្នឹងបើជាគាត់និយាយមិនអីទេប៉ុន្តែដល់ទៅពេល CLV DTA ហ្នឹងហ៊ុនសែនហ្នឹងនិយាយមិនចាញ់ផងជួនកាលហើយទៅឲ្យកូនក្មេងទៅសូនអាមេដឹកនាំមិនដឹងផងហ្នឹងមេដឹកនាំនឹងមិនយល់ពាក្យហ្នឹងផងហើយឲ្យកូនក្មេងទៅសូនខ្ញុំថាអូហីកូនសម្លាប់ស្មារតីក្មេងអាក្រក់ម្លេះហើយសង្គមយើងមិនក៏ដល់ម្លឹងបើថាចង់ឈ្នះណាទៅប្រើដល់កម្រិតទៅថាអូប្រើក្មេងវិទ្យាល័យអីទៅវាគ្រាន់មើលតិចណាស្រាប់ប្រើកូនក្មេងខ្ញុំថាអូព្រះជាម្ចាស់ខ្លៃហើយឥឡូវសង្គមវប្បធម៌គេពង្វក់មិនពង្វក់
រហូតដល់សិល្បករសិល្បករនេះហ្នឹងដូចនៅឡាវអញ្ចឹងគូចេញមកព្រៀតហ្មងមានកិច្ចការអីចេញមកព្រៀតហ្មងប៉ះវៀតណាមបានទេប៉ះមេដឹកនាំនៅក្នុងស្រុកហ្នឹងអត់បានគូនាំគ្រឿងចេញមកព្រៀតចេញមកការពារនៅអ្វីដែលជាផលប្រយោជន៍របស់ពួកមេដឹកនាំហ្នឹងអាហ្នឹងអាហ្នឹងក្នុងក្របខណ្ឌវប្បធម៌ណាការរណសេវវប្បធម៌ពង្វក់ពង្វក់តិចតីហារឿងពង្វក់ធំបំផុតហ្នឹងគឺប្រើប្រសងអាហ្នឹងមានប្រសិទ្ធភាពណាប្រើប្រសងហ្នឹងលោកចាំចានីចាំបាននេះហូជីមិញហូជីមិញបានផ្ដាំកូនចៅគាត់ហ្នឹងណាផ្ដាំកូនចៅយួនរបស់គាត់ហ្នឹងណាថាប្រយ័ត្នបំផុតគឺប្រសងគាត់មកប្រើពាក្យប្រសងនេះក៏ដូចជាប្រើពាក្យហៅធំបាទហូជីមិញហៅទៅហៅធំបាទប្រសងបាននេះថាប្រសងពុទ្ធបរិស័ទគោរពក្នុងសង្គមខ្មែរវប្បធម៌ខ្មែរកាលណាប្រសងដើរត្រឹមត្រូវប្រសងធ្វើត្រឹមត្រូវប្រសងយល់ប្រសងមានចលនារបស់ប្រសងត្រឹមត្រូវកាន់តែច្រើនប្រទេសជាតិនឹងអាចផ្លាស់ប្ដូរបានប្រទេសជាតិនឹងអាចការពារបានយ៉ាងងាយបើសិនបើចលនាប្រសងខ្លាំងណាស្រុកខ្មែរចលនាប្រសងស្នេហាជាតិខ្លាំងណាពីព្រោះពុទ្ធបរិស័ទគោរពប្រសងហើយយើងយ៉ាងតិច 90% ជាពុទ្ធបរិស័ទគោរពប្រសងក៏ប៉ុន្តែនៅពេលដែលប្រសងត្រូវប្រជាពលរដ្ឋគោរពទៅជាជួយពង្រួមថែមអានោះអលាយខ្ញុំភ័យមែនតើខ្ញុំមើលទៅលោកចាំចាននេះខ្ញុំអត់ចង់និយាយច្រើនទេព្រោះខ្ញុំភ័យមែនតើពីព្រោះអីឥឡូវដូចជាព្រះអង្គចាន់មនីចុះខ្ញុំអត់ចង់ប៉ះពាល់ព្រានាមលោកទេប៉ុន្តែគាត់ថាប្រសិនបើលោកធ្វើត្រឹមត្រូវមានការគោរពលោកអញ្ចឹងទោះបីជាគោរពដោយវិធីណាអីខ្ញុំមិនដឹងទេអានោះខ្ញុំមិនដឹងដោយបុណ្យបារមីអីខ្ញុំមិនហ៊ានលោកមាត់លោកក្រោយព្រោះខ្ញុំមិនមែនជាអ្នកចេះដឹងអីច្រើនអំពីរឿងនោះទេប៉ុន្តែគាត់ថាគោរពដោយរបៀបណាក៏ដោយប៉ុន្តែនៅពេលដែលព្រះអង្គឧបមាព្រះអង្គធ្វើត្រឹមត្រូវនៅក្នុងការការពារជាតិណាអានោះជួយការពារជាតិយើងសម្បានប៉ុន្តែនៅពេលដែលធ្វើឲ្យមានការវង្វេងហើយប្រជាពលរដ្ឋទៅជឿជុំនឿជឿថាមិនបាក់អីទេអាគេកំពុងតែយកនឹងជឿថាមិនបាក់អានឹងគ្រោះថ្នាក់ណាស់ណាអានឹងគ្រោះថ្នាក់សង្គមជាតិយើងសម្បើមកហាសង្គមវប្បធម៌នឹងគឺតែគេធ្វើយើងគេធ្វើឲ្យយើងច្បុកច្បល់តែម្ដងគោលដៅរបស់គេគឺធ្វើឲ្យជាតិសាសន៍ណាសង្គមវប្បធម៌នឹងគឺនយោបាយចុងក្រោយមួយគឺធ្វើឲ្យជាតិសាសន៍នឹងរលាយចូលគ្នារលាយចូលគ្នាណារលាយចូលគ្នាទៅតែមួយគេគ្រប់គ្រងបានហ្មងអញ្ចឹងហើយបានជាខ្ញុំមើលឃើញចរន្តចុងក្រោយគឺចរន្តប្រសងនឹងគឺចរន្តគ្រោះថ្នាក់គ្រោះថ្នាក់សង្គមខ្មែរយើងហើយអ្នកណានៅក្បែរក្បែរលោកកេះលោកផងទៅកុំឲ្យធ្វើជ្រុលហួសហេតុពេកប្រសងមួយចំនួនប្រសងជាច្រើនអង្គហ្នឹងឲ្យជួយបដៅជួយតម្រង់ប្រជាពលរដ្ឋឲ្យគិតគូរអំពីបញ្ហាជាតិតម្រង់មេដឹកនាំឲ្យគិតគូរពីបញ្ហាទឹកដីជាតិទៅកុំបដៅជ្រុលពេកកាលណាជ្រុលពេកគឺប្រអងដែលមានប្រជាប្រិយដែលមានចំណេះដឹងហ្នឹងក៏ទទួលខុសត្រូវដែរណាឃើញនៅមុខហើយដែលទៅជារឿងឲ្យរលាយខែមហ្នឹងទទួលខុសត្រូវហ្នឹងមិនមែនអត់ទទួលខុសត្រូវទេណាអាហ្នឹងបើភាសាព្រះពុទ្ធសាសនាការអប់រំពុទ្ធសាសនាឋានរូបអីណាណៃនោះខ្ញុំមិនដឹងទេអាហ្នឹងខ្ញុំវាមិនដឹងទេប៉ុន្តែគាត់ថាខ្ញុំនិយាយអំពីរបៀបគ្រប់គ្រងនឹងភាសាជាអ្នកគ្រប់គ្រងគឺទទួលខុសត្រូវដែរណាព្រោះពូឃើញទឹកដីជាតិកំពុងតែរងហានិភ័យរងគ្រោះហើយទៅរឿងខែមមិនអីទេមិនអីទេមិនអីទេអើមិនអីទេអត់កំពុងតែធ្វើណាវៀតណាមកំពុងតែធ្វើដើម្បីយកស្រុកយើងតែមិនអីទេសូមប៉ុណ្ណឹងសិនណាបើប្រទេសលោកកំសុកយើងសរុបទៅនៅពេលដែលប្រទេសជាតិកំពុងតែប្រឈមកំពុងមានហានិភ័យវាប្រៀបដូចជានៅពេលដែលចោលចូលមកកំពុងតែកាន់ខ្សែគោយើងក្នុងក្រៅរៀបដឹកចេញបែរជាម្ចាស់ផ្ទះណាមគ្នាស្រែកថាអត់អីទេចោលអត់យកទៅណាទេអានេះហើយវាជារឿងមួយដែលយើងទាំងអស់គ្នាគួរគិតគួរពិចារណាឡើងវិញបាទលោកកំសុកបានកត់សម្គាល់បានមានប្រសាសន៍មួយចំណុចជារឿងត្រឹមត្រូវអត់ផុសតាមសូមកុំរងចាំឲ្យមានផុសតាមមានផុសតាមជាក់ស្ដែងអស់ដូចជាកម្ពុជាក្រមដូចជាកោះត្រល់អីជាដើមពីព្រោះមហិច្ឆតានយោបាយគេមិនអាចសន្មតឬក៏គេមិនអាចនិយាយវាទាល់តែឃើញជាក់ស្ដែងបាននិយាយនោះគឺហួសពេលហើយនេះវាជារឿងមួយដែលសូមឲ្យបងប្អូនជួយរួមជាតិធ្វើការពិចារណាឡើងវិញខ្ញុំកាត់សម្គាល់មួយចំណុចទៀតចុះ
ដែលលោកកឹមសុខមានប្រសាសន៍អំពីករណីព្រះអង្គច័ន្ទមុនីតាមការពិតខ្ញុំដឹងខ្ញុំស្គាល់អ្នកដែលប្រម៉ូតលោកហើយអ្នកដែលនាំលោកទៅឲ្យមានសកម្មភាពបែបហ្នឹងហើយខ្ញុំនិយាយតាមត្រង់សម្រាប់ខ្ញុំមានការសោកស្ដាយហើយមានការឈឺចាប់មែនទែនអ្នកទាំងអស់នោះគ្រាន់តែមានបំណងចង់ផ្គាប់ចិត្តហ៊ុនសែនចង់ផ្គាប់ចិត្តម៉ាណែតដើម្បីផលប្រយោជន៍តិចតួចកិត្តិយសមុខមាត់សម្រាប់ខ្លួនឯងក្រុមគ្រួសារខ្លួនឯងហើយធ្វើរឿងមួយដែលធ្វើឲ្យមានផលប៉ះពាល់ខ្លាំងមែនទែនសម្រាប់ប្រទេសជាតិក្នុងការដែលប្រើប្រសងទៅបង្វែងដានទៅធ្វើរឿងដែលជាតិកំពុងតែជួបបញ្ហាខ្ញុំខ្ញុំនិយាយតាមត្រង់ខ្ញុំមានការជឿចាប់ហើយមានការសោកស្ដាយមែនទេបាទលោកកឹមសុខអធិស្ឋានដោយសារពេលវេលាខ្ញុំសង្ឃឹមថាទឹកក្រៅយើងនៅជជែកគ្នាពីទៅលើប្រធានបတ်ទាំងអស់នេះបន្តទៀតព្រោះយើងនៅមានរឿងច្រើនក្នុងការជជែកគ្នាហើយក្នុងថ្ងៃនេះខ្ញុំសូមបញ្ចប់ការផ្សាយបន្តផ្ទាល់នៅប៉ុណ្ណេះហើយអរគុណសម្រាប់ព្រះទេរានុធារៈគ្រប់ព្រះអង្គបងប្អូនចូលរួមជាតិដែលតាមដានទស្សនានៅការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំអរគុណលោកកឹមសុខដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលមកបកស្រាយទៅលើប្រធានបတ်ហើយអរគុណផងដែរដល់បងប្អូនខាងបច្ចេកទេសបាទដែលបានតែងតែជួយជ្រោមជ្រែងជំរុញការផ្សាយនេះឲ្យបានប្រព្រឹត្តទៅជារៀងរាល់សប្តាហ៍បាទហើយមុននឹងបញ្ចប់ខ្ញុំមកកណាខ្ញុំសូមប្រគេនពរនិងជូនពរទៅដល់បងប្អូនជួយរួមជាតិក៏ដូចជាលោកកឹមសុខដែលជាវាគ្មិនកិត្តិយសនៅក្នុងវេទិកានេះសូមឲ្យសម្បកបជួបផ្ទះពុទ្ធពរ4ផ្កាអាយុវណ្ណៈសុខភាពកម្លាំងកម្លាំងគ្នាឡើយបាទសូមអរគុណលោកកឹមសុខសូមជម្រាបលាបាទជម្រាបលា